Chăm rệp xua lục sấy để nên cả nhà, ở cồn lục nhẹ đại bàn bạc đạp cam bị thi bò đầm miến là bỏ về chùa bà ràng on trả chiết RFE, nơi bên ní mong pram pi dục. Cam bị thi bò đầm miến nơi rít Monica. Campuchia ឈ្នះបានមេដាយពីរហើយពីការប្រកួតកីឡាស៊ីហ្គេមនៅមីយ៉ាន់ម៉ាគណៈបកសង្គ្រោះជាតិប្រារព្ធពិធីធំៗពីរនៅថ្ងៃទិវាសិទ្ធិមនុស្ស10ធ្នូក្រសួងមហាផ្ទៃមានគម្រោងផ្លាស់ប្តូរឈ្មោះពន្ធនាគារក្រុមហ៊ុនទូរស័ព្ទចំនួន2ចាប់ផ្ដើមអនុវត្តសេចក្តីប្រកាសរបស់ក្រសួងប្រៃសណីលើតម្លៃហៅចេញប្រព័ន្ធទូរស័ព្ទព្រះមហាក្សត្រថៃអំពាវនាវឲ្យមានឯកភាពផ្ទៃក្នុងដើម្បីស្ថិរភាពប្រទេស Amnesty International ផ្សព្វផ្សាយរូបភាពជំរុំលុបដំការងារលើអ្នកទោសកូរ៉េខាងជើង RFE អត្តពលិកកម្ពុជាប្រកួតជាក្រុមដណ្ដើមបានមេដាយចំនួន2ហើយមកទល់ថ្ងៃប្រហ័សលើវិញ្ញាសាសីបតក្រឬឈិនឡុងក្នុងនោះមេដាយប្រាក់សម្រាប់ក្រុមបុរសនិងមេដាយសម្រិតដណ្ដើមបានដោយក្រុមនារីការឈ្នះមេដាយនេះបានធ្វើឡើងនៅក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី27នៅប្រទេសមីយ៉ាន់ម៉ាខណៈដែលពិធីផ្លូវការនឹងចាប់ផ្ដើមនៅថ្ងៃទី11ដល់ថ្ងៃទី22ខែធ្នូខាងមុខនេះប្រទេសកម្ពុជាបានឈរនៅលំដាប់ទី4បន្ទាប់ពីប្រទេសថៃដែលឈរនៅលំដាប់ទី1ឈ្នះបានមេដាយចំនួន4មាស2និងប្រាក់2បើគិតមកទល់ល្ងាចថ្ងៃប្រហ័សនេះបន្ទាប់មកប្រទេសម្ចាស់ផ្ទះភូមាមេដាយមាស2និងទី3គឺប្រទេសឡាវបានមេដាយ1និងសម្រិត2គូបញ្ជាក់ថាប្រទេសកម្ពុជាបានបញ្ជូនកីឡាករកីឡាការិនីជាបន្តបន្ទាប់ទៅកាន់ប្រទេសមីយ៉ាន់ម៉ាតាំងពីថ្ងៃទី3ខែធ្នូមកម្លេះដើម្បីចូលរួមប្រកួតកីឡាស៊ីហ្គេមលើកទី27ដែលប្រារព្ធធ្វើឡើងនៅប្រទេសមីយ៉ាន់ម៉ាកម្ពុជារំពឹងថានឹងដណ្ដើមបានមេដាយមាស2ខ្ទង់ពលគឺលើសចំនួន10គ្រឿងនិយាយអំពីគម្រោងជួបជុំរបស់បកប្រឆាំងវិញក្រៅពីពិធីជួបជុំក្នុងខេត្តសៀមរាបគណៈបកសង្គ្រោះជាតិក៏មានគម្រោងដង្ហែក្បួននៅទីក្រុងភ្នំពេញដែរនៅថ្ងៃទី10ធ្នូខាងមុខនេះលោកសំរងស៊ីលោកកឹមសុខាប្រធាននិងអនុប្រធានគណៈបកប្រឆាំងគ្រងចូលរួមក្បួនដង្ហែនៅភ្នំពេញពេលព្រឹកមុននឹងចូលរួមពិធីជួបជុំនៅខេត្តសៀមរាបនាពេលរសៀលគណៈបកប្រឆាំងក៏គ្រងដង្ហែក្បួនដែរនៅក្នុងខេត្តសៀមរាបតែបូណារីកាពិស្ដាទីបំផុតទៅគណៈបកសង្គ្រោះជាតិបានរៀបចំពិធីដល់ទៅ2ក្នុងថ្ងៃតែមួយគឺថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូខាងមុខនេះគណៈបកនេះគ្រោងនឹងរៀបចំក្បួនដង្ហែដ៏ធំមួយនៅទីក្រុងភ្នំពេញនៅពេលព្រឹកនិងពិធីជួបជុំធំមួយទៀតនៅខេត្តសៀមរាបនាពេលរសៀលលោកយ៉ែនពញ្ញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃប្រហ័សនេះថាមេដឹកនាំគណៈបកប្រឆាំងគឺលោកសំរាំងស៊ីនិងលោកកឹមសុខានឹងចូលរួមពិធីដង្ហែក្បួននៅទីក្រុងភ្នំពេញនៅពេលព្រឹកមុននឹងទៅចូលរួមពិធីមួយទៀតនៅខេត្តសៀមរាបនៅពេលរសៀលបើយោងតាមសេចក្តីជូនដំណឹងនៅភ្នំពេញក្បួនដង្ហែរបស់គណៈបកសង្គ្រោះជាតិនឹងចេញពីទីតាំង3ខុសៗគ្នាក្បួនទី1ចេញពីទីស្នាក់ការគណៈបកក្នុងសង្កាត់ចាក់អង្រែក្បួនទី2ចេញពីចំណុចស្ពានអាកាសមន្ទីរពេទ្យព្រះសង្ឃនិងក្បួនទី3ចេញពីខណ្ឌឫស្សីកែវក្បួនទាំង3នេះនឹងជួបគ្នានៅមុខមន្ទីររដ្ឋសភាជាតិពិធីនេះត្រូវបានគេពន្យល់ថាមានគោលដៅទាមទារឲ្យមានការគោរពសិទ្ធិមនុស្សពិតប្រាកដនៅកម្ពុជាមនុស្សរាប់ម៉ឺននាក់ត្រូវគេប្រកាសថានឹងចូលរួមនៅក្នុងពិធីនោះនៅឯខេត្តសៀមរាបពិធីជួបជុំគ្រងនឹងធ្វើនៅឯបុរីអង្គរខ្យងយូពិធីនេះគឺជាការអបអរសាទរទិវាសិទ្ធិមនុស្សអន្តរជាតិផងនិងដើម្បីឲ្យពលរដ្ឋសម្ដែងមតិផងគណៈបកសង្គ្រោះជាតិក៏គ្រងដង្ហែក្បួនទៅកាន់ប្រាសាទអង្គរវត្តផងដែរនេះបើយោងតាមលោកយ៉ែមពញ្ញរិទ្ធយ៉ាងណាក៏ដោយគណៈបកនេះក៏ត្រូវពិភាក្សាជាមួយអាជ្ញាធរដែនដីដើម្បីសម្របសម្រួលជាមុនបើយោងតាមអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិរហូតមកទល់ថ្ងៃនេះនៅមិនទាន់មានការពិភាក្សារវាងតំណាងគណៈបកជាមួយនឹងអាជ្ញាធររាជធានីភ្នំពេញនៅឡើយទេយ៉ាងណាក៏ដោយបើយោងតាមទម្លាប់ទោះជាអាជ្ញាធរមិនអនុញ្ញាតក៏គណៈបកប្រឆាំងនៅតែប្រារព្ធពិធីដោយការគ្រោងទុកដដែលដើម្បីសាទរទិវាជាតិប្រឆាំងអំពើពុករលួយអង្គភាពប្រឆាំងអំពើពុករលួយនឹងរៀបចំការប្រគំតន្ត្រីនៅថ្ងៃទី9ធ្នូខាងមុខនាមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េនេះបើតាមសេចក្តីជូនដំណឹងចេញផ្សាយនៅថ្ងៃទី4ធ្នូការប្រគំតន្ត្រីនេះនឹងមានការចូលរួមពីមន្ត្រីរាជការវិស័យឯកជនទីភ្នាក់ងារដៃគូអភិវឌ្ឍន៍អន្តរជាតិសាស្ត្រាចារ្យនិស្សិតនិងសិល្បករព្រមទាំងមានការផ្សាយបន្តផ្ទាល់តាមរយៈទូរទស្សន៍អប្សរាសូមរំលឹកថាបើយោងតាមរបាយការណ៍ដែលបានបង្ហាញនៅថ្ងៃទី3ធ្នូរបស់អង្គការដំឡាភិបអន្តរជាតិនៅកម្ពុជាបានឲ្យដឹងថាប្រទេសកម្ពុជានៅតែស្ថិតក្នុងលំដាប់ថ្នាក់ប្រទេសដែលមានអំពើពុករលួយខ្ពស់ដែលជាប់ចំណាត់ថ្នាក់ទី160ក្នុងចំណោមប្រទេសចំនួន177នៅក្នុងពិភពលោកចំណាត់ថ្នាក់នេះគឺបានធ្លាក់ចុះកាន់តែខ្លាំងឡើងបើប្រៀបធៀបនឹងឆ្នាំ2012កន្លងទៅប៉ុន្តែមន្ត្រីរដ្ឋាភិបាលអះអាងថាកម្ពុជាកំពុងប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយ
ដែលឡាយលោកឈិតសំអាតនាយកប្រតិបត្តិនៃវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាបានប្រាប់ឲ្យដឹងនៅក្នុងកិច្ចសម្ភាសន៍ជាមួយវិទ្យុបារាំងថារដ្ឋាភិបាលកម្ពុជាបានយល់ដឹងច្រើនអំពីការអភិវឌ្ឍបៃតងប៉ុន្តែប្រជាជនកម្ពុជាតិចណាស់ដែលយល់អំពីបញ្ហានេះមន្ត្រីសង្គមស៊ីវិលរូបនេះដែលធ្វើការងារច្រើនលើបញ្ហាធនធានធម្មជាតិបានអត្ថាធិប្បាយថាការអភិវឌ្ឍប្រទេសដោយស្របនឹងគោលនយោបាយបៃតងនោះនឹងធ្វើឲ្យការអភិវឌ្ឍនោះមាននិរន្តរភាពទាំងសេដ្ឋកិច្ចនិងសង្គមយើងនឹងងាកមកលម្អិតអំពីព័ត៌មាននេះដោយមានអន្តរាគមន៍ពីលៀងដលុចនៅពេលបន្តិចទៀតរហូតមកដល់ថ្ងៃប្រហ័សនេះក្រុមហ៊ុនទូរស័ព្ទចល័ត Cellcard បានធ្វើការផ្លាស់ប្តូរគម្រោងតម្លៃហៅទូរស័ព្ទចេញរបស់ខ្លួនសម្រាប់អតិថិជនដែលផ្អែកទៅតាមសេចក្តីប្រកាសរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ខណៈដែលក្រុមហ៊ុនប្រព័ន្ធទូរស័ព្ទ Smart បានអនុវត្តសេចក្តីប្រកាសនេះកាលពីថ្ងៃពុធម្សិលមិញដល់អតិថិជនរបស់ខ្លួនគឹមយុទ្ធនារាយការណ៍ពីស្ដាក្រុមហ៊ុនទូរស័ព្ទចល័តធំៗចំនួន2នៅក្នុងប្រទេសកម្ពុជាបានធ្វើសេចក្តីប្រកាសជូនដំណឹងដល់អតិថិជនរបស់ខ្លួនជាបន្តបន្ទាប់អំពីការកែប្រែតម្លៃអត្រាហៅចេញក្នុងការប្រើប្រាស់ប្រព័ន្ធទូរស័ព្ទការកែប្រែអត្រាតម្លៃហៅទូរស័ព្ទរបស់ក្រុមហ៊ុនទាំងនេះដោយយោងទៅតាមសេចក្តីប្រកាសរបស់ក្រសួងប្រៃសណីស្តីអំពីការកំណត់អត្រាតម្លៃអបបរមាលើការហៅទូរស័ព្ទដែលបានដាក់ចេញឲ្យក្រុមហ៊ុនទូរស័ព្ទទាំងអស់អនុវត្តកាលពីថ្ងៃទី28វិច្ឆិកាកន្លងទៅនេះសេចក្តីប្រកាសបានដាក់កំណត់លើក្រុមហ៊ុនទូរស័ព្ទចល័តទាំងអស់ចំពោះអត្រាតម្លៃអបបរមាសម្រាប់ការហៅចេញក្នុងប្រព័ន្ធត្រឹមតែ 4.5 សេនក្នុង1នាទីនិង 5.95 សេនក្នុង1នាទីសម្រាប់ការហៅទូរស័ព្ទចេញទៅក្រៅប្រព័ន្ធសេចក្តីប្រកាសរបស់ក្រសួងប្រៃសណីបានលើកឡើងថាការយកតម្លៃហៅទូរស័ព្ទចេញក្នុង1នាទីជាធម្មតាឡើងវិញដើម្បីជាការគោរពដល់បទបញ្ញត្តិរបស់ក្រសួងនិងជាការការពារកុំឲ្យមានការបាត់បង់ក្រុមហ៊ុនវិនិយោគលើប្រព័ន្ធទូរស័ព្ទនៅថ្ងៃនេះតាមរយៈការផ្ញើសារតាមទូរស័ព្ទដៃនិងសេចក្តីជូនដំណឹងទៅកាន់អតិថិជនរបស់ខ្លួនក្រុមហ៊ុនទូរស័ព្ទ Cellcard បានប្រកាសថាខ្លួនចាប់ផ្ដើមធ្វើការកែតម្រូវលើគម្រោងតម្លៃនិងការផ្ដល់ជូនកម្មវិធីពិសេសៗទាំងអស់ចាប់ពីថ្ងៃទី5ខែធ្នូនេះតទៅក្រុមហ៊ុនបានឲ្យដឹងថាអត្រាតម្លៃគម្រោង Cellcard ធម្មតាគឺតម្លៃ7សេនក្នុង1នាទីនិង8សេនសម្រាប់ការហៅចេញក្រៅប្រព័ន្ធក្រុមហ៊ុនប្រកាសថាគម្រោង Cellcard HG នឹងមិនអាចបន្តផ្ដល់ជូនការហៅទូរស័ព្ទដោយឥតគិតថ្លៃក្នុងប្រព័ន្ធបានទេតែនឹងបន្ថែមការផ្ដល់ជូនឥតគិតថ្លៃទៅលើចំនួនទិន្នន័យការប្រើប្រាស់អ៊ីនធឺណិតច្រើនជាងមុនចំណែកក្រុមហ៊ុនទូរស័ព្ទ Smart កាលពីថ្ងៃពុធម្សិលមិញបានប្រកាសថាក្រុមហ៊ុនខ្លួនបានធ្វើការផ្លាស់ប្ដូរកម្មវិធីហៅទូរស័ព្ទមួយចំនួនដោយយកតាមតម្លៃកំណត់របស់ក្រសួងចាប់ពីថ្ងៃទី4ខែធ្នូក្រុមហ៊ុនទូរស័ព្ទ Smart បានឲ្យដឹងថាកម្មវិធីដូរលុយអតិថិជន Smart នៅតែអាចបន្តដូរបានដដែលតែប្រើប្រាស់បានសម្រាប់តែការផ្ញើសារក្នុងប្រព័ន្ធនិងប្រើប្រាស់អ៊ីនធឺណិតប៉ុណ្ណោះយ៉ាងណាក៏ដោយការប្រកាសកែប្រែអត្រាតម្លៃហៅចេញទូរស័ព្ទរបស់ក្រុមហ៊ុនទូរស័ព្ទតាមរយៈសេចក្តីជូនដំណឹងរបស់ក្រសួងប្រៃសណីនេះបានទទួលរងការរិះគន់យ៉ាងខ្លាំងពីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ថាបានធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខណៈដែលតម្លៃប្រព័ន្ធសេវាទូរស័ព្ទនៅក្នុងប្រទេសកម្ពុជាត្រូវបានក្រុមអ្នកវិភាគសេដ្ឋកិច្ចយល់ឃើញថានៅមានតម្លៃថ្លៃជាងប្រទេសជិតខាងនោះធនាគារអភិវឌ្ឍអាស៊ី ADB និងរដ្ឋាភិបាលអូស្ត្រាលីនឹងធ្វើការពង្រីកលទ្ធភាពទទួលបានថាមពលដែលមានលក្ខណៈសន្សំសំចៃនិងអាចជឿជាក់បានសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលរស់នៅតាមទីជនបទតាមរយៈមធ្យោបាយផ្សេងៗក្នុងនោះរួមមានតាមរយៈការផ្សព្វផ្សាយពីចង្ក្រានពិសេសនៅក្នុងខេត្តស្វាយរៀងនិងកំពង់ចាមជាដើមចង្ក្រានពិសេសមានប្រយោជន៍នៅក្នុងការកាត់បន្ថយការប្រើប្រាស់អុសតិចជាងមុនដូច្នេះវានឹងកាត់បន្ថយការបំភាយឧស្ម័នកាបូនិកបាន 4400 តោនជារៀងរាល់ឆ្នាំនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ធនាគារអភិវឌ្ឍអាស៊ី ADB ចេញផ្សាយនៅថ្ងៃទី5ធ្នូនេះយោងតាមសេចក្តីប្រកាសព័ត៌មានដដែលឲ្យដឹងថាលោករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងលោកនាយករងរបស់ ADB ប្រចាំប្រទេសកម្ពុជានៅថ្ងៃនេះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងហិរញ្ញប្បទានឥតសំណងនៃគម្រោងថាមពលជនបទគម្រោងនេះត្រូវបានរៀបចំឡើងស្របទៅតាមតម្រូវការរបស់វិស័យថាមពលហើយវានឹងឆ្លើយតបចំពោះតម្រូវការបន្ទាន់ផ្នែកអគ្គិសនីភាវូបនីយកម្មជនបទដែលមានសារៈសំខាន់យ៉ាងខ្លាំងចំពោះការកាត់បន្ថយភាពក្រីក្រក៏ដូចជាលើកកម្ពស់ជីវភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋជនបទមន្ត្រីនៃអង្គការការពារសិទ្ធិមនុស្សមិនបានស្វាគមន៍ចំពោះគោលបំណងនៃការចង់ផ្លាស់ប្តូរឈ្មោះពន្ធនាគារនៅទូទាំងប្រទេសរបស់ក្រសួងមហាផ្ទៃទៅជាមន្ទីរអប់រំកែប្រែវិញនោះទេមន្ត្រីសិទ្ធិមនុស្សថ្លែងថាការគោរពនិងអនុវត្តច្បាប់នៅក្នុងពន្ធនាគារឲ្យបានល្អគឺជាការប្រសើរហើយសំខាន់ជាងឈ្មោះទៅទៀតខ្ញុំសុផារាយការណ៍ពីស្ដា
មន្ត្រីជាន់ខ្ពស់នៃអង្គការការពារសិទ្ធិមនុស្សអាត6លោកនីចរិយាបានថ្លែងថាសម្រាប់ប្រទេសប្រជាធិបតេយ្យនៅលើពិភពលោកហើយមានការគោរពសិទ្ធិមនុស្សនោះគេលែងប្រើឈ្មោះពន្ធនាគារទៀតហើយការពោលបែបនេះគឺចំពេលដែលមន្ត្រីក្រសួងមហាផ្ទៃបានបង្ហើបឲ្យដឹងពីការចង់ដូរឈ្មោះពន្ធនាគារខ្មែរទៅជាមន្ទីរអប់រំកែប្រែលោកនីចរិយាបានបន្តថាការផ្លាស់ប្ដូរឈ្មោះមិនមែនជាកត្តាសំខាន់នោះទេអ្វីដែលសំខាន់គឺក្រសួងមហាផ្ទៃត្រូវតែជំរុញឲ្យមានការអនុវត្តការគោរពសិទ្ធិមនុស្សនៅក្នុងពន្ធនាគារទៅតាមកម្រិតស្តង់ដារអបបរមានៅក្នុងពន្ធនាគារបើពុំដូច្នោះទេលោកថាចង់ដូរឈ្មោះដាក់ជាសន្តាគារក៏មិនមានន័យអ្វីដែរមន្ត្រីសិទ្ធិមនុស្សរូបនេះអះអាងថាសពថ្ងៃមានការរំលោភសិទ្ធិមនុស្សនៅក្នុងពន្ធនាគារជាច្រើនអំពើពុករលួយក៏មានគឺការយកប្រាក់ពីសាច់ញាតិដែលទៅសួរសុខទុក្ខបងប្អូនដែលជាប់ទោសនៅក្នុងពន្ធនាគារនិងការបណ្តោយឲ្យវាយធ្វើបាបអ្នកទោសថ្មីពីសំណាក់អ្នកទោសចាស់និងបញ្ហាបរិស្ថាននៅក្នុងពន្ធនាគារផងដែរថ្លែងប្រាប់អ្នកសារព័ត៌មានកាលពីព្រឹកថ្ងៃប្រហោះនេះនៅក្នុងពិធីមួយឯសន្តាគារកម្ពុជាណាលោកនុតស្អាតរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានបញ្ជាក់ថាពន្ធនាគារដែលក្រសួងមានបំណងផ្លាស់ប្ដូរឈ្មោះទៅជាមន្ទីរកែប្រែនោះគឺមានសភាពមិនដូចជាការគ្រប់គ្រងមុនទេដែលកាលពីមុនមិនសូវមាននរណាហ៊ានទៅក្បែរឡើយការដូរឈ្មោះនេះគឺចង់បង្ហាញពីទីកន្លែងកែប្រែដែលត្រូវផ្ដល់ជំនាញដល់អ្នកទោសឲ្យពួកគេមានចំណេះនៅពេលដែលចេញទៅវិញពួកគេនឹងមានមុខរបរជៀសវាងការប្រព្រឹត្តបទល្មើសបន្តទៀតលោករដ្ឋលេខាធិការនុតសានក៏បានបដិសេធចំពោះការលើកឡើងរបស់មន្ត្រីអង្គការសង្គមស៊ីវិលនិងអង្គការសិទ្ធិមនុស្សនានាជុំវិញបញ្ហានៃភាពមិនប្រក្រតីនៅក្នុងពន្ធនាគារដូចជាករណីអ្នកទោសថ្មីទើបនឹងចូលត្រូវអ្នកទោសចាស់វាយធ្វើបាបឬក៏សកម្មភាពផ្សេងមួយចំនួនទៀតនោះគឺមិនមានទេចំពោះការគ្រប់គ្រងពន្ធនាគារនាពេលនេះការអះអាងនេះគឺដោយសារតែមានបញ្ញត្តិដាក់ពិន័យទៅលើអ្នកទទួលខុសត្រូវពន្ធនាគារតាមខេត្តក្រុងប្រសិនបើពួកគេបានប្រព្រឹត្តខុសសូមបញ្ជាក់ថាពន្ធនាគារនៅក្នុងប្រទេសកម្ពុជាមានចំនួន27នៅទូទាំងប្រទេសនិងមានអ្នកទោសប្រមាណជាង 14,000 នាក់ក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកនៅកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានឲ្យមានការប្រុងប្រយ័ត្នសុខភាពក្នុងអំឡុងពេលដែលមានអាកាសធាតុត្រជាក់នៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះក្នុងចំណោមជំងឺតាមរដូវកាលដែលជួបញឹកញាប់ក្នុងអំឡុងពេលអាកាសធាតុត្រជាក់ចន្លោះពីខែធ្នូដល់ខែមករាគឺមានជំងឺផ្លូវដង្ហើមនិងជំងឺរលាកក្រពះពោះវៀនជាដើមយើងបានព័ត៌មានអន្តរជាតិដែលនិយាយអំពីវិបត្តិនយោបាយថៃនៅប្រទេសថៃព្រះមហាក្សត្រព្រះចៅភូមិបុលបានអំពាវនាវឲ្យប្រជារាស្ត្រធ្វើការរួមគ្នាដើម្បីស្ថិរភាពប្រទេសសេចក្តីអំពាវនាវនេះបានធ្វើឡើងចំថ្ងៃខួបកំណើតរបស់ព្រះអង្គគម្រប់86ព្រះវស្សាអ្វីជាការកត់សម្គាល់នៅក្នុងពិធីចម្រើនព្រះជន្មព្រះមហាក្សត្រថ្ងៃនេះគឺការផ្អាកក្បួនបាតុកម្មប្រកបដោយហិង្សារបស់ក្រុមអាវលឿងក្នុងគោលដៅទម្លាក់រដ្ឋាភិបាលរបស់លោកស្រីយីងឡាក់គួយគុណធីរ៉ាព័ត៌មានពិស្ដាវាពិតជារឿងមួយកម្រមានណាស់ដែលព្រះមហាក្សត្រថៃព្រះចៅភូមិបុលចេញព្រះភ័ក្ត្រអន្តរាគមន៍ជាសាធារណៈនោះតែវាពិតជារឿងមួយមិនចម្លែកទាល់តែសោះនៅពេលណាដែលប្រទេសកំពុងជួបវិបត្តិធ្ងន់ធ្ងរដូចសពថ្ងៃនេះម្យ៉ាងទៀតវាពិតជាឱកាសមួយដ៏ល្អសម្រាប់ព្រះអង្គចំថ្ងៃដែលប្រជារាស្ត្រនៅទូទាំងប្រទេសបានចូលរួមប្រារព្ធខួបកំណើតរបស់ព្រះអង្គនៅក្នុងសន្និសីទកថាដែលត្រូវបានគេចាក់ផ្សាយនៅគ្រប់បណ្ដាញទូរទស្សន៍ក្នុងស្រុកព្រះចៅភូមិបុលបានអំពាវនាវឲ្យប្រជារាស្ត្រគ្រប់រូបធ្វើការរួមគ្នាដើម្បីស្ថិរភាពប្រទេសការដែលប្រទេសថៃបានស្គាល់តែសន្តិភាពយូរអង្វែងក៏ដោយសារតែទាំងអស់គ្នាបានធ្វើការរួមគ្នាដើម្បីផលប្រយោជន៍ប្រទេសប្រជារាស្ត្រថៃម្នាក់ត្រូវតែយល់ដឹងពីរឿងនេះនិងត្រូវទទួលខុសត្រូវនៅទួនាទីរបស់ខ្លួនដើម្បីប្រយោជន៍ជាតិនេះជាព្រះរាជបន្ទូលរបស់ព្រះចៅភូមិបុលពិធីចម្រើនព្រះជន្មព្រះចៅភូមិបុលត្រូវបានគេរៀបចំធ្វើយ៉ាងឱឡារិកនៅព្រះរាជដំណាក់របស់ព្រះអង្គក្នុងខេត្តហួហ៊ីនដោយមានមនុស្សចូលរួមយ៉ាងច្រើនកុះករអ្វីជាការកត់សម្គាល់ពិធីចម្រើនព្រះជន្មព្រះមហាក្សត្របានអនុញ្ញាតឲ្យមានការផ្អាកក្បួនបាតុកម្មរបស់ក្រុមអាវលឿងក្នុងគោលដៅទម្លាក់រដ្ឋាភិបាលរបស់លោកស្រីនាយករដ្ឋមន្ត្រីយីងឡាក់តែនៅក្រៅពិធីចម្រើនព្រះជន្មព្រះមហាក្សត្រក្បួនបាតុកម្មនឹងបន្តមានដោយជៀសមិនរួចគួរជម្រាបជូនថាក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះមានផ្ទុះឡើងនៅអំពើហិង្សាយ៉ាងខ្លាំងរវាងកម្លាំងសន្តិសុខនិងក្រុមបាតុករអាវលឿងក្រុមបាតុករអាវលឿងដែលបានវាយសម្រុកចូលទីតាំងរបស់ក្រសួងមួយចំនួនពិសេសវិមានរដ្ឋាភិបាលសូមបញ្ជាក់ជូនថាព្រះចៅភូមិបុលត្រូវបានគេចាត់ទុកជាអង្គស្ដេចដែលកំពុងសោយរាជ្យយូរជាងគេនៅក្នុងលោកពលជាង60ឆ្នាំមកហើយមួយវិញទៀតព្រះអង្គក៏ត្រូវបានប្រជារាស្ត្រគោរពដោយព្រះអាទិទេពដែរ
នៅក្នុងអតីតកាលព្រះអង្គក៏ធ្លាប់បានចេញធ្វើអន្តរាគមន៍បិទបញ្ចប់វិបត្តិដែលបាននឹងកំពុងបន្តពុះចែកសង្គមថៃមកដល់សព្វថ្ងៃតែជាមួយនឹងជំងឺនិងព្រះរាជសុខភាពមិនទៀងទាត់នាពេលបច្ចុប្បន្នព្រះអង្គមិនសូវបានបង្ហាញព្រះភ័ក្ត្រជាសាធារណៈប៉ុន្មានទេជាក់ស្ដែងនៅក្នុងវិបត្តិកាលពីឆ្នាំ2010ដែលបានបណ្ដាលឲ្យស្លាប់មនុស្ស90នាក់និងរបួស1900នាក់ព្រះចៅភូមិពលបានគង់នៅស្ងៀមស្ងាត់មិនមានបន្ទូលអ្វីទាំងអស់នៅប្រទេសម៉ាឡេស៊ីទឹកជំនន់យ៉ាងធ្ងន់ធ្ងរបានសម្លាប់មនុស្សម្នាក់និង2នាក់បាត់ខ្លួនខណៈដែលចំនួនអ្នកជន្លៀសខ្លួនកើនឡើងដល់ទៅ 56,000 នាក់នេះបើតាមសម្ដីក្រមមន្ត្រីនៅថ្ងៃប្រហ័ននេះនៅឆ្នេរភាគខាងកើតប្រទេសនៅតែក្នុងរដ្ឋប៉ាហាំងមួយប៉ុណ្ណោះមនុស្សយ៉ាងតិច 38,000 នាក់បានស្វែងរកកន្លែងជ្រកកោនក្នុងមជ្ឈមណ្ឌលអ្នកជន្លៀសខ្លួនឆ្នេរភាគខាងកើតប្រទេសជាទីដែលមានភ្លៀងធ្លាក់ខ្លាំងតាំងពីថ្ងៃអាទិត្យដែលបណ្ដាលឲ្យមានទឹកជំនន់យ៉ាងធ្ងន់ធ្ងរនៅថ្ងៃប្រហ័សទី5ធ្នូនេះអង្គការការពារសិទ្ធិមនុស្សអន្តរជាតិ Amnesty International បានផ្សព្វផ្សាយនៅរូបភាពថ្មីផ្ដល់ដោយផ្កាយរំណបដែលបង្ហាញពីវត្តមានជំរំលុតដំអ្នកទោសនៅក្នុងទឹកដីកូរ៉េខាងជើងតែរបបក្រុងព្យុងយ៉ាងបានបដិសេធនិងចាត់ទុករូបភាពផ្សព្វផ្សាយដោយ Amnesty International ថាជារូបភាពមិនពិតគួយគុណធារាជូនព័ត៌មានពិស្ដារដ្ឋអំណាចកូរ៉េខាងជើងបានបញ្ជាក់ថាខ្លួនគ្មានជំរំលុតដំការងារសម្រាប់អ្នកទោសនយោបាយទេតែបើយោងតាមការអាងរបស់អង្គការឯករាជ្យមួយចំនួនឲ្យដឹងថាមានអ្នកទោសពី 10,000 ទៅ 20,000 នាក់កំពុងជាប់ឃុំឃាំងនៅក្នុងលក្ខខណ្ឌយ៉ាងវេទនាជាទីបំផុតរូបភាពថ្មីចុងក្រោយដែលបង្ហាញជំរំលេខ15និងលេខ16ត្រូវបានប្រព័ន្ធផ្កាយរណបថតបានក្នុងចន្លោះឆ្នាំ2011និង2013ជំរំលេខ16ដែលលាតសន្ធឹងលើផ្ទៃដីចំនួន560គីឡូម៉ែត្រក្រឡាសម្រាប់ដាក់អ្នកទោស 20,000 នាក់នោះបានបង្ហាញនៅវត្តមានលំនៅឋានថ្មីបន្ថែមទៀតយោងតាម Amnesty International វត្តមានលំនៅឋានថ្មីទាំងនោះត្រូវបានរដ្ឋអំណាចធ្វើជាជំរំលុតដំការងារសម្រាប់អ្នកទោសពិសេសការងារក្នុងការធ្វើអាជីវកម្មរ៉ែធ្យូងថ្មឬមួយក៏ផ្នែកកសិកម្មជាដើមនិយាយពីជំរំលេខ15ដែលលាតសន្ធឹងលើផ្ទៃដីចំនួន370គីឡូម៉ែត្រក្រឡានិងមានចម្ងាយប្រមាណជា120គីឡូម៉ែត្រពីទីក្រុងព្យុងយ៉ាងរូបភាពផ្កាយរណបថ្មីបានបញ្ជាក់ថាមានអគារជិត40សម្រាប់ប្រើជាលំនៅឋានត្រូវបានគេរំលំចោលតាំងពីឆ្នាំ2011ដោយឡែកនឹងក្រៅពីរូបភាពថ្មីផ្ដល់ដោយផ្កាយរណប Amnesty International ក៏បានផ្សព្វផ្សាយនៅសម្ដីរបស់សាក្សីមួយចំនួនដែលជាអតីតអ្នកទទួលខុសត្រូវនៅក្នុងជំរំទាំងនោះលោកលីដែលជាអតីតអ្នកទទួលខុសត្រូវផ្នែកសន្តិសុខជំរំលេខ16ក្នុងទសវត្សរ៍ឆ្នាំ80និងបន្តរហូតដល់ពាក់កណ្ដាលទសវត្សរ៍ឆ្នាំ90បានបញ្ជាក់ថាមានអ្នកទោសជាច្រើនត្រូវបានគេបង្ខំឲ្យជីករណ្ដៅសម្រាប់កប់ខ្លួនឯងមុននឹងគេវាយសម្លាប់ដោយញញួរចំកញ្ចឹងកសាក្សីផ្សេងទៀតបានអះអាងថាមានអ្នកទោសខ្លះត្រូវបានគេច្របាច់ករួចសម្លាប់ចោលតែម្ដងចំណែកស្ត្រីវិញត្រូវបានក្រុមបុគ្គលិកគប់ចាប់រំលោភរួចសម្លាប់ចោលបំបិទភស្តុតាងគួរជម្រាបជូនថាគណៈកម្មាធិការស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិស្តីពីការរំលោភសិទ្ធិមនុស្សនៅកូរ៉េខាងជើងនឹងបង្ហាញរបាយការណ៍ចុងក្រោយរបស់ខ្លួនទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅខែមីនាឆ្នាំ2014នេះជាលើកទី1ដែលអង្គការសហប្រជាជាតិបានបង្កើតឲ្យមានគណៈកម្មាធិការមួយសម្រាប់ស៊ើបអង្កេតការរំលោភសិទ្ធិមនុស្សនៅកូរ៉េខាងជើងតែកូរ៉េខាងជើងបានបដិសេធមិនទទួលស្គាល់គណៈកម្មាធិការនោះទេនិងមិនយល់ព្រមបើកផ្លូវឲ្យចូលស៊ើបអង្កេតក្នុងទឹកដីរបស់ខ្លួនឡើយមនុស្ស2ទៅ3នាក់ស្លាប់និងជាច្រើនអ្នករបួសនៅក្នុងការបាញ់ប្រហារដោយកាំភ្លើងនៅក្នុងរដ្ឋធានីនៃប្រទេសអាហ្វ្រិកកណ្ដាលក្នុងរយៈពេល1យប់នេះបើតាមសម្ដីក្រមមន្ត្រីផ្ដល់ជំនួយជាន់ខ្ពស់នៅថ្ងៃប្រហ័ននេះហេតុការណ៍នេះកើតឡើងខណៈដែលអង្គការសហប្រជាជាតិកំពុងត្រៀមខ្លួនបោះឆ្នោតសម្រាប់លើដំណោះស្រាយដែលនឹងបញ្ជូនទាហានអន្តរជាតិទៅប្រទេសមួយនេះដើម្បីការពារជនស៊ីវិលនិងរៀបចំសណ្ដាប់ធ្នាប់សន្តិសុខក្នុងប្រទេសអាហ្វ្រិកកណ្ដាលដែលបានធ្លាក់ចូលទៅក្នុងភាពរញ៉េរញ៉ៃបន្ទាប់ពីរដ្ឋប្រហារកាលពីខែមីនាយើងបញ្ចប់ព័ត៌មានអន្តរជាតិដែលនិយាយពីសហរដ្ឋអាមេរិកនៅថ្ងៃប្រហ័ននេះអនុប្រធានាធិបតីអាមេរិកលោក Joe Biden បានរិះគន់ប្រទេសចិនលើការរឹតបន្តឹងដល់អ្នកសារព័ត៌មានបរទេសលោក Biden បាននិយាយដូចនេះនៅក្នុងដំណើរទស្សនកិច្ចរបស់លោកនៅក្នុងទីក្រុងប៉េកាំងដែលមានការចូលរួមពីមេដឹកនាំសេដ្ឋកិច្ចអាមេរិកប្រមាណជា60នាក់ផងដែរនៅក្នុងដំណើរទស្សនកិច្ចក្នុងក្រុងប៉េកាំងលោក Joe Biden ក៏នឹងធ្វើការពិភាក្សាដ៏សំខាន់មួយស្ដីពីការពង្រីកតំបន់ដែនអាកាសរបស់ចិនផងដែរវិទ្យុបារាំង AIV ភ្នំពេញ92 MHz សៀមរាប92 MHz
បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំជូនដោយលៀងដុលុចនៅថ្ងៃនេះដុលុចបានជួបសម្ភាសជាមួយលោកឈិតសំអាតនាយកប្រតិបត្តិនៃវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំឡើងដោយឈៀងបូផាអធិប្បាយអំពីការប្រឈមមុខដាក់គ្នារវាងរុស្ស៊ីនិងអឺរ៉ុបលើប្រទេសអ៊ុយក្រែនបន្តមកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយកការរបស់ស៊ូសុភារីដែលនិយាយអំពីការប្រគំតន្ត្រីដ៏ធំមួយដើម្បីរំលឹកខួប20ឆ្នាំដែលប្រាសាទអង្គរវត្តចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនិងចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារៀបចំជូនដោយថាត់ដេតនៅថ្ងៃនេះយើងសូមចាក់ផ្សាយឡើងវិញនៅប្រធានបទដែលនិយាយអំពីការឈប់សម្រាកដោយមានប្រាក់ឈ្នួលភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកឈិតសំអាតនាយកប្រតិបត្តិនៃវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជានៅក្នុងបទសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះលោកឈិតសំអាតបានប្រាប់ឲ្យដឹងថារដ្ឋាភិបាលកម្ពុជាបានយល់ដឹងច្រើនអំពីការអភិវឌ្ឍបៃតងប៉ុន្តែប្រជាជនកម្ពុជាតិចណាស់ដែលយល់អំពីបញ្ហានេះមន្ត្រីសង្គមស៊ីវិលរូបនេះដែលធ្វើការងារច្រើនលើបញ្ហាធនធានធម្មជាតិបានអត្ថាធិប្បាយថាការអភិវឌ្ឍប្រទេសដែលស្របនឹងគោលនយោបាយបៃតងនោះនឹងធ្វើឲ្យការអភិវឌ្ឍនោះមាននិរន្តរភាពទាំងសេដ្ឋកិច្ចនិងសង្គមសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលៀងដុលុចនិងលោកឈិតសំអាតដូចតទៅលោកឈិតសំអាតជំរាបសួរបាទបាទសួរបាទលោកសំអាតនៅថ្ងៃនេះបណ្ដាញអង្គការសង្គមស៊ីវិលបានផ្ដើមសិក្ខាសាលារយៈពេល2ថ្ងៃស្ដីពីការប្រឈមនឹងកលានុវត្តភាពនៃការអភិវឌ្ឍបៃតងនៅកម្ពុជាជាបឋមតើលោកអាចបញ្យល់បានទេថាអ្វីទៅជាការអភិវឌ្ឍបៃតងបាទការអភិវឌ្ឍបៃតងគឺជាការអភិវឌ្ឍមួយដើម្បីធានានៅនិរន្តរភាពកាយបរិស្ថាននិងធានានៅសុខភាពសង្គមហើយនឹងចូលរួមចំណែកការអភិវឌ្ឍសេដ្ឋកិច្ចនិយាយដល់ខ្លីគឺការអភិវឌ្ឍបៃតងគឺជាការអភិវឌ្ឍមួយប្រកបដោយការគិតគូរឲ្យបានស៊ីជម្រៅទៅលើបញ្ហាបរិស្ថានបញ្ហាសង្គមដើម្បីធានានៅការអភិវឌ្ឍមួយប្រកបដោយសមធម៌និងធានានៅនិរន្តរភាពបរិស្ថាននិងធនធានធម្មជាតិដោយសារតែពីអភិវឌ្ឍបៃតងនេះមានន័យទូលំទូលាយដែរខ្ញុំសូមឲ្យលោកបង្ហាញឧទាហរណ៍ជាក់ស្ដែងមួយដើម្បីពន្យល់ន័យនៃពីអភិវឌ្ឍបៃតងនេះឧទាហរណ៍ការអភិវឌ្ឍនោះគឺថាមានច្រើនខ្ញុំចង់និយាយពីយើងសង់អគារអីមួយប្រហែលតែយើងសង់អគារអីមួយចឹងទៅយើងទៅគិតគូរគ្រប់ជ្រុងជ្រោយទាំងអស់នៅក្នុងអគារហ្នឹងអំពីបញ្ហាបរិស្ថានហ្នឹងដើម្បីធ្វើម៉េចឲ្យអគារហ្នឹងគឺថាមានខ្យល់អាកាសល្អមានភាពបៃតងមានដើមឈើជាដើមហ្នឹងដើម្បីធានាថាមិនឲ្យប៉ះពាល់ទៅដល់បរិស្ថានជុំវិញអ្នកដទៃផងអញ្ចឹងគឺថាត្រូវគិតគូរឲ្យបានគ្រប់ជ្រុងជ្រោយក្នុងការអភិវឌ្ឍហ្នឹងលោកសំអាតនៅកម្ពុជាតើការគិតគូរអំពីគោលនយោបាយបៃតងនេះមានស្ថានភាពណាដែរនៅខ្សត់ខ្សោយទុនទាបនៅឡើយឬក៏ថាកម្ពុជាបានចាប់ផ្ដើមរួចហើយផ្សព្វផ្សាយអំពីអភិវឌ្ឍបៃតងនេះបានប្រទេសកម្ពុជាយើងតាមពិតទៅគឺអានិយមន័យនៃការអភិវឌ្ឍបៃតងនេះគឺវាទៅតែចេញថ្មីមែនប៉ុន្តែប្រទេសមួយចំនួននៅលើពិភពលោកហ្នឹងគឺថាគេបានអនុវត្តច្រើនហើយគឺអភិវឌ្ឍគ្រប់បែបយ៉ាងគឺគេគិតទៅដល់បរិស្ថានគិតទៅដល់ធនធានធម្មជាតិរបស់យើងអញ្ចឹងប្រទេសកម្ពុជាយើងក៏មិនមែនជារឿងអីថ្មីដែរគឺថាយើងបានគិតគូរក្នុងការអភិវឌ្ឍហើយប៉ុន្តែយើងក៏ប្រទេសកម្ពុជាយើងក៏មានការបដិញ្ញាចិត្តក្នុងការរៀបចំផែនទីបង្ហាញផ្លូវក្នុងការរៀបចំជាផែនការយុទ្ធសាស្ត្រហើយនឹងគោលនយោបាយវត្តបៃតងជាដើមនេះគឺបញ្ជាក់បន្ថែមអំពីការបដិញ្ញាចិត្តរបស់កម្ពុជាប៉ុន្តែអ្វីដែលយើងចង់ឃើញនោះយើងចង់ឃើញឲ្យមានគេហៅថាការអនុវត្តជាក់ស្ដែងការបដិញ្ញាចិត្តឲ្យបានខ្ពស់ជាងនឹងដើម្បីវិជ្ជាទៅនឹងការអនុវត្តជាក់ស្ដែងនៅក្នុងការអនុវត្តផែនការយុទ្ធសាស្ត្រដែលរដ្ឋាភិបាលបានធ្វើបាទតាមខ្ញុំយល់ពីប្រសាសន៍របស់លោកនោះគឺថាពីអភិវឌ្ឍបៃតងនេះត្រូវបាននិយាយច្រើននិងបានសរសេរច្រើននៅក្នុងគោលនយោបាយនៅក្នុងថ្នាក់រដ្ឋាភិបាលឬថ្នាក់ជាតិប៉ុន្តែខ្ញុំចង់ដឹងថាតើប្រជាជនទូទៅនៅពេលដែលយើងនិយាយអំពីការអភិវឌ្ឍបៃតងនោះតើពួកគាត់យល់ដែរឬទេប្រជាជនមានចំនួនតូចណាស់ដែលបានយល់ឬក៏មិនយល់តែម្ដងអំពីអត្ថន័យនៃការអភិវឌ្ឍបៃតងនេះអញ្ចឹងគឺវាអាចជាឧបសគ្គដែរបាទជាឧបសគ្គអញ្ចឹងបានវិការសាលានេះទាមទារឲ្យមានការយល់ដឹងបន្ថែមទៀតទៅលើនិយមន័យឬក៏ទៅលើអត្ថន័យនៃការអភិវឌ្ឍបៃតងទៅយល់ដឹងអំពីផែនការយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលហើយនឹងគោលនយោបាយវត្តបៃតងនេះបន្ថែមទៀតព្រោះយើងនិយាយពីបៃតងគឺថាមានភាពគឺថាថ្មីដែរសម្រាប់ប្រជាជនយើងអញ្ចឹងខ្ញុំសូមជម្រាបចេះថាដោយសារតែ
ការវត្តបៃតងនេះវាមានតាក់ទងទៅនឹងការប្រែប្រួលអាកាសធាតុដឹងហើយថានៅលើពិភពលោកនេះគឺដោយសារតែទង្វើរបស់មនុស្សនេះហើយដែលធ្វើឲ្យមានការប្រែប្រួលអាកាសធាតុច្រើនហើយប៉ះពាល់ជាពិសេសនៅក្នុងប្រទេសកម្ពុជាយើងដែលបានប៉ះពាល់រួចហើយក្នុងពេលថ្មីៗនេះដូចជាការកាប់ព្រៃឈើជាដើមការរុករករ៉ែការអភិវឌ្ឍផ្សេងៗដែលមិនបានគិតគូរពីរឿងអភិវឌ្ឍបៃតងនេះហើយបានវាធ្វើឲ្យប៉ះពាល់ដល់ការប្រែប្រួលអាកាសធាតុបាទអញ្ចឹងគឺប្រទេសកម្ពុជាយើងបានប៉ះពាល់ហើយដូចជាថ្មីៗនេះយើងឃើញថាទឹកជំនន់ហ្នឹងគឺថាបានកើតឡើងរៀងរាល់ឆ្នាំហើយប៉ះពាល់ដល់ជីវិតមនុស្សរាប់រយនាក់និងប៉ះពាល់ផ្ទៃដីកសិកម្មហេដ្ឋារចនាសម្ព័ន្ធផ្សេងៗច្រើនចឹងទេគឺខ្ញុំនិយាយខាងដើមហ្នឹងគឺការអភិវឌ្ឍបៃតងមិនន័យថាការអភិវឌ្ឍធានានៅសេដ្ឋកិច្ចគុំបរិស្ថានហើយគឺធានានៅគឺថាឲ្យមានការបំភាយនៅកាបូនតិចមិនថាបញ្ចេញការអភិវឌ្ឍណាតែបញ្ចេញនៅកាបូនតិចចឹងបាទអ្នកចូលរួមនៅក្នុងសិក្ខាសាលានៅព្រឹកនេះមែនទែនទៅជាសិក្ខាសាលារយៈពេល2ថ្ងៃឯនោះមានទាំងតំណាងរដ្ឋាភិបាលតំណាងសង្គមស៊ីវិលវិស័យឯកជននិងគ្រឹះស្ថានសិក្សានានាជាដើមបានចូលរួមនៅក្នុងសិក្ខាសាលានេះជាគោលដៅតើបន្ទាប់ពីសិក្ខាសាលានេះតើពួកគេនឹងត្រូវធ្វើអ្វីជាបន្តទៀតបានបន្ទាប់ពីសិក្ខាសាលានេះទៅគឺថាគាត់នឹងមានចំណេះដឹងច្រើនហើយគាត់នឹងយកទៅផ្សព្វផ្សាយបន្ថែមទៅតាមមន្ទីរស្ថាប័នឬក៏អង្គការរបស់គាត់ទៀតដើម្បីបញ្ជាជាពិសេសគឺទៅក្នុងផែនការរបស់ស្ថាប័នឬក៏ក្រសួងនីមួយៗឬក៏វិស័យឯកជននីមួយៗហើយគាត់នឹងយកទៅផ្សព្វផ្សាយអំពីអត្ថន័យនៃការអភិវឌ្ឍបៃតងនឹងបន្ថែមទៀតលោកសំអាតប្រធានបទនៃសិក្ខាសាលាលើកនេះគឺការប្រឈមនិងកលានុវត្តភាពនៃការអភិវឌ្ឍបៃតងលោកអាចបញ្យល់លម្អិតបានទេឬក៏ដោយលើកឧទាហរណ៍ផងនោះជាកលានុវត្តភាពប្រសិនបើធ្វើបានល្អតើវាផ្ដល់ផលប្រយោជន៍យ៉ាងដូចម្តេចខ្លះដល់ប្រទេសកម្ពុជាហើយប្រសិនបើអនុវត្តមិនល្អនោះអ្វីទៅគឺជាការប្រឈមបានទីសំបើយើងអនុវត្តល្អយើងឃើញកលានុវត្តភាពនៅក្នុងពេលបច្ចុប្បន្ននេះយើងឃើញប្រទេសមួយចំនួនគាត់បានអនុវត្តល្អដូចជានៅប្រទេសកូរ៉េជាដើមហ្នឹងគឺថាការអភិវឌ្ឍរបស់គាត់ឯកសំខាន់ទៅលើការអភិវឌ្ឍបៃតងអញ្ចឹងគឺយើងឃើញមានឧទាហរណ៍ល្អៗនៅកូរ៉េនៅអឺរ៉ុបអីជាដើមហ្នឹងគឺថាការអភិវឌ្ឍបៃតងបានបង្ហាញនៅនិរន្តរភាពសេដ្ឋកិច្ចសង្គមហើយនិងបរិស្ថានរបស់គេអញ្ចឹងគឺយើងអាចរៀនសូត្រច្រើនពីបណ្ដាប្រទេសផ្សេងៗប៉ុន្តែផ្ទុយទៅវិញបើសិនជាយើងមិនបានគិតអំពីការអភិវឌ្ឍបៃតងនេះទេគឺវាធ្វើឲ្យប៉ះពាល់ទៅដល់ធនធានធម្មជាតិយើងហើយប្រទេសកម្ពុជាយើងជាប្រទេសដែលសម្បូរទៅដោយធនធានធម្មជាតិជីវៈចម្រុះសត្វព្រៃទឹកដីជាដើមហ្នឹងគឺថាសម្បូរច្រើនណាស់ហើយបើសិនជាយើងមិនបានគិតគូរដល់រឿងអភិវឌ្ឍបៃតងនេះទេវាធ្វើឲ្យធនធានធម្មជាតិឬក៏អ្វីដែលយើងមានស្រាប់នេះអាចបាត់បង់ទៅហើយក្រោយបាត់បង់ទៅប្រជាជនយើងជាប្រពៃណីដែលរស់នៅទាក់ទងទៅនឹងបញ្ហាអស់នេះអាចធ្វើឲ្យគាត់ជួបប្រទះការលំបាកច្រើនជាពិសេសគឺប្រជាជនក្រីក្រយើងដែលពឹងផ្អែកទៅលើទឹកទន្លេទៅលើព្រៃឈើទៅលើដីធ្លីជាពិសេសគឺកសិកម្មយើងពឹងផ្អែកទៅលើទឹកភ្លៀងនេះធ្វើឲ្យគាត់មានភាពលំបាកអញ្ចឹងទេគឺថាការអភិវឌ្ឍបៃតងនេះគឺមានអត្ថន័យជ្រៅជ្រះណាស់សម្រាប់ប្រទេសកម្ពុជាដែលជាឱកាសឬក៏កលានុវត្តភាពមួយដែលយើងមានទាំងថវិកាយើងមានទាំងអ្នកដែលត្រូវចាំជួយយើងមានបទពិសោធន៍ដែលយើងបានរៀនសូត្រពីប្រទេសផ្សេងៗអញ្ចឹងយើងឃើញថាមានកលានុវត្តភាពច្រើនដែលយើងគួរតែគិតគូរហើយរួមសហការគ្នាហើយខ្ញុំសូមជម្រាបដែរថាការអភិវឌ្ឍបៃតងនេះវាជាគេហៅចម្រុះនៅក្នុងវិស័យផ្សេងៗបាទពាក់ព័ន្ធនឹងវិស័យជាច្រើនបាទពាក់ព័ន្ធនឹងវិស័យផ្សេងៗតែវាជាអន្តរវិស័យហើយទាមទារឲ្យមានការសហការគ្នាពេញទំហឹងដែរក្នុងការធានាបាននៅការអនុវត្តនៅយុទ្ធសាស្ត្របៃតងនេះបាទលោកសម្បត្តិជាសំណួរចុងក្រោយដោយសារតែអ្នកចូលរួមនៅក្នុងសិក្ខាសាលា2ថ្ងៃនេះមានមកពីគ្រប់មជ្ឈដ្ឋានទាំងរដ្ឋាភិបាលនិងឯកជនផងនិងអង្គការសង្គមស៊ីវិលផងនោះតើនៅថ្ងៃនេះអ្នកដែលចូលរួមទាំងអស់នោះពួកគាត់ចូលរួមចំណែកពិភាក្សាគ្នាផលយ៉ាងណាដែរបាទគាត់ពិភាក្សាផលយើងឃើញថ្ងៃនេះមានតំណាងរដ្ឋាភិបាលវិស័យឯកជនឃើញថាសិទ្ធិអ្នកដែលមានសមត្ថភាពហើយសង្ឃឹមថាគាត់នឹងវិភាគផលដើម្បីលើកជាចម្ងល់ឬក៏លើកជាយុទ្ធសាស្ត្រអនុសាសន៍ដើម្បីធ្វើម៉េចក្នុងការធ្វើការរួមគ្នាឲ្យមានប្រសិទ្ធភាពបាទអរគុណលោកឈិតសំអាតនាយកប្រតិបត្តិនៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅកាត់ថា NGO Forum ដែលបានផ្ដល់កិច្ចសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិអំពីសិក្ខាសាលាស្ដីពីការអភិវឌ្ឍបៃតងជម្រាបលាលោកបានអរគុណបាទជម្រាបលាព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFE អរគុណដល់លោកដែលបានរៀបចំនីតិភ្ញៀវប្រចាំថ្ងៃអមាញ់មិញនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងនិយាយអំពីការប្រឈមមុខដាក់គ្នារវាងរុស្ស៊ីនិងអឺរ៉ុបលើសំណុំរឿងប្រទេសអ៊ុយក្រែនដោយយើងមានអន្តរាគមន៍ពីឈៀងបុប្ផាជំរាបសួរបុប្ផា
ចាជំរាបសួរម៉ូនីការដ្ឋមន្ត្រីជាន់ខ្ពស់ជាង30រូបមកពីអឺរ៉ុបត្រូវចូលរួមនៅក្នុងកិច្ចប្រជុំនៃអង្គការដើម្បីសន្តិសុខនិងកិច្ចសហប្រតិបត្តិការអឺរ៉ុបដែលត្រូវបើកធ្វើចាប់ពីថ្ងៃប្រហ័ននេះក្នុងទីក្រុងគៀវប្រទេសអ៊ុយក្រែនបុព្វអ៊ុយក្រែនបានបដិសេធមិនចូលធ្វើជាដៃគូយុទ្ធសាស្ត្រជាមួយសហភាពអឺរ៉ុបរហូតធ្វើឲ្យមានបាតុកម្មប្រឆាំងរហូតដល់ថ្ងៃនេះប៉ុន្តែហេតុអីបានជាអ៊ុយក្រែននៅតែរៀបចំទទួលកិច្ចប្រជុំរបស់អឺរ៉ុបទៅវិញចាម៉ូនីកាបើទោះបីជាលោកប្រធានាធិបតីអ៊ុយក្រែននឹងបានបាយខ្នងមិនចង់សម្ព័ន្ធភាពជាមួយនឹងសហភាពអឺរ៉ុបក៏ដោយក៏ប៉ុន្តែកិច្ចប្រជុំស្ដីពីសន្តិសុខអឺរ៉ុបនឹងនៅតែរៀបចំធ្វើនៅអ៊ុយក្រែនដដែលពីព្រោះកិច្ចប្រជុំនេះត្រូវបានគេត្រៀមរៀបចំអស់ជាយូរមកហើយមួយវិញទៀតកិច្ចប្រជុំនេះដើមឡើយមានគោលដៅពិភាក្សាលើការពង្រឹងសន្តិសុខនិងសហប្រតិបត្តិការរវាងប្រទេសនៅអឺរ៉ុបដែលនៅក្នុងនោះក៏មានរុស្ស៊ីផងដែរក៏ប៉ុន្តែបើមើលទៅលើស្ថានភាពជាក់ស្ដែងគឺថាគេបានប៉ាន់ប្រមាណថាគឺការខ្វែងគំនិតគ្នារវាងប្រទេសលោកខាងលិចជាមួយនឹងរុស្ស៊ីទៅលើការសម្រេចចិត្តរបស់អ៊ុយក្រែនដែលនឹងអាចក្លាយទៅជារឿងនាំមុខគេនៅក្នុងកិច្ចប្រជុំនៅថ្ងៃនេះនិងថ្ងៃស្អែកកាលពីថ្ងៃម្សិលមិញម៉ូនីការុស្ស៊ីតាមរយៈរដ្ឋមន្ត្រីការបរទេសនឹងបានប្រមានប្រទេសសមាជិករបស់អង្គការអូតង់ដែលនៅក្នុងនោះមានអាមេរិកនិងអាល្លឺម៉ង់ផងដែរនោះកុំឲ្យលូកដៃចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់ប្រទេសអ៊ុយក្រែនប្រតិកម្មរបស់រុស្ស៊ីនឹងគឺកើតមានបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសអាមេរិកលោក John Kerry បានសម្ដែងការគាំទ្រដល់ចលនាបាតុកម្មប្រឆាំងនឹងរដ្ឋាភិបាលអ៊ុយក្រែនហើយតាំងពីប្រទេសម៉ូលដាវីលោករដ្ឋមន្ត្រីការបរទេសអាមេរិកបានប្រកាសថាគេត្រូវតែផ្ដល់លទ្ធភាពឲ្យប្រជាជនអ៊ុយក្រែនដើម្បីជ្រើសរើសជោគវាសនារបស់ខ្លួនរដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់វិញម៉ូនីកាក៏បានបង្ហាញការគាំទ្រដល់ចលនាតវ៉ារបស់ក្រុមបាតុករអ៊ុយក្រែនដែលទាមទារចង់ឲ្យរដ្ឋាភិបាលអ៊ុយក្រែននឹងចងសម្ព័ន្ធភាពជាមួយនឹងសហភាពអឺរ៉ុបជាជាងជាមួយនឹងរុស្ស៊ីដែលជាអតីតរដ្ឋនៅក្នុងសហភាពសូវៀតដូចគ្នាកាលពីថ្ងៃម្សិលមិញនៅក្នុងទីក្រុងគៀវគឺនៅមួយថ្ងៃមុនលោកចូលរួមនៅក្នុងកិច្ចប្រជុំនឹងលោករដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់ថែមទាំងបានឆ្លៀតទៅចុះជួបប្រមុខដឹកនាំប្រឆាំងហើយនឹងបាតុករអ៊ុយក្រែននៅទីលានទាមទារឯករាជ្យផ្ទាល់តែម្ដងបុព្វអ៊ុយក្រែនជាអ្នកសម្រេចផ្អាកការចុះហត្ថលេខាលើកិច្ចព្រមព្រៀងបង្កើតដៃគូយុទ្ធសាស្ត្រជាមួយសហភាពអឺរ៉ុបសោះប៉ុន្តែហេតុអីបានជាអឺរ៉ុបនិងអាមេរិកត្រូវឆ្លោះជាមួយរុស្ស៊ីទៅវិញម៉ូនីការឿងអ៊ុយក្រែនលែងតែជារឿងរបស់ប្រជាជនអ៊ុយក្រែនទៀតហើយក៏ប៉ុន្តែជារឿងរបស់ប្រទេសលោកខាងលិចនិងរុស្ស៊ីដែលម្នាក់ចង់តាក់ទាញអ៊ុយក្រែននឹងគឺថាចេញពីដែនអំណាចឥទ្ធិពលរបស់រុស្ស៊ីចំណែករុស្ស៊ីវិញចង់តាក់ទាញអ៊ុយក្រែនឲ្យមកស្ថិតនៅក្នុងឥទ្ធិពលរបស់ខ្លួនរុស្ស៊ីមិនចង់ឲ្យអ៊ុយក្រែនចុះហត្ថលេខាបង្កើតភាពជាដៃគូយុទ្ធសាស្ត្រជាមួយនឹងសហភាពអឺរ៉ុបពីព្រោះរុស្ស៊ីចាត់ទុកអ៊ុយក្រែនដែលជាប្រទេសមានព្រំដែនជាប់ជាមួយនឹងរុស្ស៊ីនោះហើយដែលជាអតីតរដ្ឋនៅក្នុងសហភាពសូវៀតជាមួយរុស្ស៊ីថាជាប្រទេសដែលស្ថិតនៅក្នុងដែនឥទ្ធិពលរបស់រុស្ស៊ីជានិច្ចហើយមិនចង់អ៊ុយក្រែននឹងងាកទៅរកសហភាពអឺរ៉ុបហើយដូចយើងដឹងស្រាប់ហើយថាអ៊ុយក្រែននឹងបានសម្រេចចិត្តចុងក្រោយមិនចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងជាមួយនឹងសហភាពអឺរ៉ុបគឺមកពីអ៊ុយក្រែននឹងខ្លាចការដាក់ទណ្ឌកម្មផ្ទាល់ពីរុស្ស៊ីតែម្ដងរុស្ស៊ីធ្លាប់បានគំរាមអ៊ុយក្រែនថានឹងដាក់ទណ្ឌកម្មផ្នែកពាណិជ្ជកម្មហើយនឹងដំឡើងថ្លៃឧស្ម័នដែលអ៊ុយក្រែនទិញពីរុស្ស៊ីប្រសិនបើអ៊ុយក្រែននឹងចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងដៃគូជាមួយនឹងសហភាពអឺរ៉ុបការពីអតីតកាលគឺថាអ៊ុយក្រែនធ្លាប់ស្គាល់ភាពជូរចត់នឹងស្គាល់ទណ្ឌកម្មម្ដងហើយរបស់រុស្ស៊ីនៅពេលដែលរុស្ស៊ីនឹងបានកាត់ផ្ដាច់មិនផ្គត់ផ្គង់ឧស្ម័នទៅឲ្យអ៊ុយក្រែននៅក្នុងពេលដែលអ៊ុយក្រែននឹងកំពុងស្ថិតនៅក្នុងរដូវរងាខ្លាំងហើយប្រហែលឆ្នាំចុងក្រោយនេះក៏រុស្ស៊ីនៅតែបន្តរករឿងអ៊ុយក្រែនដោយចង់ដំឡើងថ្លៃឧស្ម័នដែលអ៊ុយក្រែននឹងដែលជាប្រទេសត្រជាក់ត្រូវការទិញជាចាំបាច់ម៉ូនីកាក្រៅតែពីតំណាងឲ្យការប្រទាញបន្ទងដែនឥទ្ធិពលរវាងលោកខាងលិចនិងរុស្ស៊ីតើអ៊ុយក្រែនសំខាន់ប៉ុណ្ណាទៅបានជាអឺរ៉ុបចង់បានអ៊ុយក្រែនឲ្យមកនៅខាងខ្លួនម៉ូនីកាអឺរ៉ុបមើលឃើញហេតុផលសេដ្ឋកិច្ចសំខាន់បើសិនជាអ៊ុយក្រែនចូលមកចងសម្ព័ន្ធភាពជាមួយនឹងខ្លួនដំបូងបើប្រៀបធៀបទៅនឹងប្រទេសអឺរ៉ុបខាងកើត5ទៀតដែលត្រូវចុះកិច្ចព្រមព្រៀងជាមួយអឺរ៉ុបដែលនោះដូចជាប្រទេសហ្សូហ្ស៊ីឬក៏ម៉ូលដាវីជាដើមអ៊ុយក្រែននឹងគឺជាប្រទេសដែលមានសក្តានុពលខ្លាំងជាងគេអ៊ុយក្រែនដែលមានប្រជាជនរស់នៅប្រមាណ45លាននាក់អាចក្លាយទៅជាទីផ្សារដ៏ធំសម្រាប់ទំនិញរបស់អឺរ៉ុបមួយវិញទៀតអឺរ៉ុបត្រូវការទិញឧស្ម័ន1/4របស់ខ្លួនពីប្រទេសរុស្ស៊ីហើយបំពង់បង្ហូរឧស្ម័នដែលអឺរ៉ុបទិញពីរុស្ស៊ីនឹងគឺត្រូវឆ្លងកាត់ប្រទេសអ៊ុយក្រែនទាំងមូលតែម្ដងដូច្នេះប្រសិនបើអ៊ុយក្រែនចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយនឹងអឺរ៉ុបនោះអឺរ៉ុបនឹងរួមដៃជាមួយនឹងអ៊ុយក្រែនមានទឹកមាត់ប្រៃដើម្បីដាក់គំនាបរួមគ្នាទៅលើរុស្ស៊ីនៅក្នុងករណីណាដែលរុស្ស៊ីនឹងចង់រកលេសដំឡើងឲ្យថ្លៃឧស្ម័នម៉ូនីកាបុព្វចុះក្រុមបាតកោដែលកំពុងតវ៉ាប្រឆាំងអ៊ុយក្រែនហេតុអីបានជាពួកគេចង់ឲ្យអ៊ុយក្រែនចងភ្ជាប់ខ្លួនជាមួយអឺរ៉ុបបើគេដឹងហើយថាសេដ្ឋកិច្ចរបស់អឺរ៉ុបមិនសូវល្អនិងកំពុងជួបវិបត្តិថវិកាដ៏រ៉ាំរ៉ៃនោះ
ជាការពិតណាស់គឺថាអឺរ៉ុបបច្ចុប្បន្ននេះកំពុងតែស្គាល់វិបត្តិថវិកាគ្មានកំណើនសេដ្ឋកិច្ចក៏ប៉ុន្តែនៅក្នុងការផ្នែករបស់ប្រជាជនអ៊ុយក្រែនរាប់ម៉ឺននាក់វិញដែលកំពុងតែតវ៉ានៅទីលានឯករាជ្យនឹងម៉ូនីកាអឺរ៉ុបនឹងនៅតែតំណាងឲ្យនៅលទ្ធិប្រជាធិបតេយ្យក្តីសង្ឃឹមសេរីភាពហើយនឹងការរីកចម្រើនទាន់សម័យបច្ចុប្បន្ននេះគឺថាបាតុករអ៊ុយក្រែនដែលរងគ្រោះដោយអំពើពុករលួយការគ្មានការងារធ្វើនៅក្នុងប្រទេសនឹងមិនត្រឹមតែទាមទារឲ្យលោកប្រធានសប្តីយ៉ានូកូវិចចុះចេញពីតំណែងតែប៉ុណ្ណោះទេក៏ប៉ុន្តែពួកគេតវ៉ាផងដែរចង់ឲ្យគេផ្លាស់ប្ដូរប្រព័ន្ធគ្រប់គ្រងទាំងស្រុងតែម្ដងនៅក្នុងប្រទេសអ៊ុយក្រែនដូរប្រព័ន្ធគ្រប់គ្រងឲ្យមានតម្លាភាពជាងមុនបំបត្តិអំពើពុករលួយនិងដកខ្លួនឆ្ងាយពីដែនឥទ្ធិពលរបស់រុស្ស៊ីដែលជាស្រមោលនៃសហភាពសូវៀតសម្រាប់អ៊ុយក្រែននេះគឺជាការចង់បានរបស់ក្រុមបាតុករអ៊ុយក្រែនអតីតប្រធានាធិបតីល្បីឈ្មោះ3នាក់របស់អ៊ុយក្រែនកាលពីថ្ងៃម្សិលមិញក៏បានសម្ដែងនៅសាមគ្គីភាពផងដែរជាមួយនឹងក្រុមបាតុករហើយនឹងបានអំពាវនាវឲ្យក្រុមប្រឆាំងនឹងរដ្ឋាភិបាលនឹងពិភាក្សាគ្នាទៅតាមការចង់បានរបស់យុវជនដែលចង់ឲ្យអ៊ុយក្រែនងាកទៅរកអឺរ៉ុបរដ្ឋមន្ត្រីជាន់ខ្ពស់ម្នាក់របស់រដ្ឋាភិបាលអ៊ុយក្រែនក៏បានបង្ហាប់ឲ្យដឹងការពីព្រឹកមិញដែរម៉ូនីកាថានឹងអាចមានការរៀបចំបោះឆ្នោតមួយមុនកាលកំណត់ប្រសិនបើក្រុមប្រឆាំងនឹងចូលតុចរចាជាមួយនឹងរដ្ឋាភិបាលអរគុណបុប្ផាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះវិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE មុននឹងចូលដល់កម្មវិធីផ្សាយជាបន្តខ្ញុំសូមរំលឹកឡើងវិញនូវព័ត៌មានសំខាន់ៗប្រចាំថ្ងៃជូនលោកអ្នកស្ដាប់ក្រៅពីពិធីជួបជុំក្នុងខេត្តសៀមរាបគណៈបកសង្គ្រោះជាតិក៏មានគម្រោងដង្ហែក្បួននៅទីក្រុងភ្នំពេញដែរនៅថ្ងៃទី10ធ្នូខាងមុខនេះលោកសំរងស៊ីនិងលោកកឹមសុខាប្រធាននិងអនុប្រធានបកប្រឆាំងគ្រោងចូលរួមក្បួនដង្ហែនៅភ្នំពេញពេលព្រឹកមុននឹងចូលរួមពិធីជួបជុំនៅខេត្តសៀមរាបនាពេលរសៀលគណៈបកប្រឆាំងក៏គ្រោងដង្ហែក្បួនដែរនៅក្នុងខេត្តសៀមរាបរហូតមកដល់ថ្ងៃប្រហ័ននេះក្រុមហ៊ុនទូរស័ព្ទចល័ត Cellcard បានធ្វើការផ្លាស់ប្តូរគម្រោងតម្លៃហៅទូរស័ព្ទចេញរបស់ខ្លួនសម្រាប់អតិថិជនដែលផ្អែកទៅតាមសេចក្តីប្រកាសរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ខណៈដែលក្រុមហ៊ុនប្រព័ន្ធទូរស័ព្ទ Smart បានអនុវត្តសេចក្តីប្រកាសនេះកាលពីថ្ងៃពុធម្សិលមិញដល់អតិថិជនរបស់ខ្លួនធនាគារអភិវឌ្ឍន៍អាស៊ី ADB និងរដ្ឋាភិបាលអូស្ត្រាលីនឹងធ្វើការពង្រីកលទ្ធភាពទទួលបានថាមពលដែលមានលក្ខណៈសន្សំសំចៃនិងអាចជឿជាក់បានសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលរស់នៅតាមទីជនបទតាមរយៈមធ្យោបាយផ្សេងៗក្នុងនោះរួមមានតាមរយៈការផ្សព្វផ្សាយពីចង្ក្រានពិសេសនៅក្នុងខេត្តស្វាយរៀងនិងកំពង់ចាមជាដើមមន្ត្រីនៃអង្គការការពារសិទ្ធិមនុស្សមិនបានស្វាគមន៍ចំពោះគោលបំណងនៃការចង់ផ្លាស់ប្តូរឈ្មោះពន្ធនាគារនៅទូទាំងប្រទេសរបស់ក្រសួងមហាផ្ទៃទៅជាមន្ទីរអប់រំកែប្រែវិញនោះទេមន្ត្រីសិទ្ធិមនុស្សថ្លែងថាការគោរពនិងអនុវត្តច្បាប់នៅក្នុងពន្ធនាគារឲ្យបានល្អគឺជាការប្រសើរហើយសំខាន់ជាងឈ្មោះទៅទៀតនៅប្រទេសថៃព្រះមហាក្សត្រព្រះចៅភូមិបុលបានអំពាវនាវឲ្យប្រជារាស្ត្រធ្វើការរួមគ្នាដើម្បីស្ថិរភាពប្រទេសសេចក្តីអំពាវនាវនេះបានធ្វើឡើងចំថ្ងៃខួបកំណើតរបស់ព្រះអង្គគម្រប់86ព្រះវស្សាអ្វីជាការកត់សម្គាល់នៅក្នុងពិធីចម្រើនព្រះជន្មព្រះមហាក្សត្រថ្ងៃនេះគឺការផ្អាកក្បួនបាតុកម្មប្រកបដោយហិង្សារបស់ក្រុមអាវលឿងក្នុងគោលដៅទម្លាក់រដ្ឋាភិបាលរបស់លោកស្រីយីងឡាក់នៅប្រទេសម៉ាឡេស៊ីទឹកជំនន់យ៉ាងធ្ងន់ធ្ងរបានសម្លាប់មនុស្សម្នាក់និង2នាក់បាត់ខ្លួនខណៈដែលចំនួនអ្នកជម្លៀសខ្លួនបានកើនឡើងដល់ទៅ 56,000 នាក់នេះបើតាមសម្ដីក្រុមមន្ត្រីនៅថ្ងៃប្រហ័ននេះនៅឯឆ្នេរភាគខាងកើតប្រទេសនៅតែក្នុងរដ្ឋប៉ាហាំងមួយប៉ុណ្ណោះមនុស្សយ៉ាងតិច 38,000 នាក់បានស្វែងរកកន្លែងជ្រកកោនក្នុងមជ្ឈមណ្ឌលអ្នកជម្លៀសខ្លួនឆ្នេរភាគខាងកើតប្រទេសជាទីដែលមានភ្លៀងធ្លាក់ខ្លាំងតាំងពីថ្ងៃអាទិត្យដែលបណ្ដាលឲ្យមានទឹកជំនន់យ៉ាងធ្ងន់ធ្ងរនៅថ្ងៃប្រហ័ស5ធ្នូនេះអង្គការការពារសិទ្ធិមនុស្សអន្តរជាតិ Amnesty International បានផ្សព្វផ្សាយនូវរូបភាពថ្មីដោយផ្កាយរណបដែលបង្ហាញពីវត្តមានជំរំលុតដំអ្នកទោសនៅក្នុងទឹកដីកូរ៉េខាងជើងតែរបបក្រុងព្យុងយ៉ាងបានបដិសេធនិងចាត់ទុករូបភាពផ្សព្វផ្សាយដោយ Amnesty International ថាជារូបភាពមិនពិតបទយូហ្គា
នៅចំកណ្ដាលប្រាសាទអង្គរវត្តនៅល្ងាចថ្ងៃទី5និងទី6ខែធ្នូនេះមានការប្រគំតន្ត្រីខ្នាតអន្តរជាតិមួយដែលជាការរៀបចំដោយអាជ្ញាធរអប្សរានិងអង្គការ UNESCO ប្រចាំនៅប្រទេសកម្ពុជាដើម្បីរំលឹកខួប20ឆ្នាំដែលប្រាសាទអង្គរវត្តចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកការប្រគំតន្ត្រីនេះត្រូវបានគេរំពឹងថានឹងផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់ប្រទេសកម្ពុជាប៉ុន្តែប្រជាជនខ្មែរដែលរស់នៅជិតតំបន់ប្រាសាទអង្គរវត្តក៏ដូចជានៅក្នុងខេត្តសៀមរាបភាគច្រើនមិនបានដឹងពីរឿងនេះនោះទេសូមអញ្ជើញលោកអ្នកនាងស្ដាប់បទយការបស់ស៊ូសុភារីមកដល់ថ្ងៃទី5ធ្នូនេះភ្ញៀវទេសចរជាតិនិងអន្តរជាតិនៅតែអាចចូលទស្សនាប្រាសាទអង្គរវត្តបានដោយធម្មតាប៉ុន្តែគ្រាន់តែច្រកចូលនៃខាងទ្វារខ្លះបានដាក់សញ្ញាហាមមិនឲ្យចេញចូលក្នុងអំឡុងពេលមានការប្រគំតន្ត្រីសម្រាប់ខួបគម្រប់20ឆ្នាំដែលប្រាសាទអង្គរវត្តបានចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកទោះបីជាកម្មវិធីនេះជាកម្មវិធីដ៏ធំដែលមានវត្តមាននៃការយាងអញ្ជើញចូលរួមជាអធិបតីពីសម្ដេចព្រះបាទព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាអង្គទូតនិងមន្ត្រីសំខាន់ៗជាច្រើនក៏ដោយប៉ុន្តែការរៀបចំក៏ដូចជាសន្តិសុខនានាមិនត្រូវបានរឹតបន្តឹងចំពោះភ្ញៀវទេសចរជាតិនិងអន្តរជាតិនោះឡើយអ្នកទេសចរប្រុសស្រីទាំងជាតិនិងអន្តរជាតិហាក់បានចាប់អារម្មណ៍ច្រើនចំពោះការរៀបចំឆាកសម្រាប់ប្រគំតន្ត្រីខ្នាតអន្តរជាតិមួយនេះពេលដែលពួកគេបានដើរទៅដល់ចំណុចកណ្ដាលនៃប្រាសាទអង្គរវត្តពួកគេបានឃើញឆាកសម្រាប់អ្នកអង្គុយទស្សនាការប្រគំតន្ត្រីដែលធ្វើពីឈើមានពណ៌លឿងដែលហាក់មើលទៅដូចជានៅក្នុងសាលមហោស្រពយ៉ាងដូចនោះដែរចំណែកតាមបង្អួចប្រាសាទមានរៀបចំបង្កប់នៅភ្លើងហ្វាធំៗដែលនឹងអាចបង្អួតពន្លឺយ៉ាងប្រឹមប្រិយក្នុងពេលរាត្រីនៅតាមជណ្ដាលប្រាសាទវិញក៏មិនទំនេរខ្លួនដែរគឺត្រូវនៅអមខ្លួនជាមួយនឹងចង្កៀងតូចៗដែលគេត្រៀមនឹងអុជបំភ្លឺក្នុងពេលរាត្រីដូចគ្នាអ្នកទេសចរខ្លះដូចជាពុកកញ្ជ្រោលចង់ឃើញទស្សនវិជ្ជាដែលពន្លឺភ្លើងទាំងនោះនឹងបង្ហាញខ្លួនមកណាស់ប៉ុន្តែព្រឹត្តិការណ៍នេះគឺផ្ទុកអ្នកទស្សនាបានត្រឹមតែប្រមាណជា550នាក់តែប៉ុណ្ណោះតាមអ្នកសាងសង់វេទិកាប្រគំតន្ត្រីលោកលឹមណាងបានប្រាប់ថាការរចនាឆាកនៅប្រាសាទអង្គរវត្តនេះគឺមានរយៈពេល7សប្តាហ៍មកហើយការតុបតែងគឺបានធ្វើឡើងយ៉ាងប្រុងប្រយ័ត្នព្រោះគេត្រូវប្រើឈើជាច្រើនដើម្បីដាក់ជាកន្លែងអង្គុយសម្រាប់អ្នកមើលនៅចំកណ្ដាលប្រាសាទអង្គរវត្តតែម្ដងចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 8 យប់អ្នកទស្សនានឹងរីករាយជាមួយនឹងការសម្ដែងរបាំព្រះរាជទ្រព្យចំនួន2គឺរបាំដើមសម្ដែងតាមបែបបទបុរាណខ្មែរនិងមួយទៀតគឺជាការសម្ដែងបែបសហសម័យរបស់សម្ដេចព្រះរាមបុប្ផាទេវីដោយនេះគឺដើម្បីផ្សារភ្ជាប់ចំណេះដឹងពីរបាំព្រះរាជទ្រព្យនិងកែច្នៃបង្កើតថ្មីយកលំនាំតាមរបាំបុរាណសម័យដើមសម្ដេចព្រះរាមបាននិពន្ធការសម្ដែងរបាំខ្មែរបែបសហសម័យក្រោមទស្សនីយភាពពន្លឺភ្លើងនិងឆាកដ៏អស្ចារ្យសម្រាប់បង្ហាញមហាជននាឱកាសនេះយ៉ាងណាក៏ដោយពលរដ្ឋខ្មែរភាគច្រើនដែលរស់នៅនិងបម្រើការងារក្នុងតំបន់អង្គរហាក់ពុំបានដឹងច្រើនពីពិធីដ៏ធំដុំនេះទេអ្នកស្រីហ៊ូហៀបអាជីវករលក់វត្ថុអនុស្សាវរីយ៍ដែលតែងតែលក់ដូរនៅប្រាសាទអង្គរវត្តជាច្រើនឆ្នាំមកហើយនោះបានឲ្យដឹងថាកន្លងមកគាត់គ្រាន់តែដឹងថានៅអំឡុងខែវិច្ឆិកានិងខែធ្នូគឺតែងតែមានការរៀបចំប្រគំតន្ត្រីនៅផ្នែកខាងកើតនៃប្រាសាទប៉ុន្តែថាតើការប្រគំតន្ត្រីនោះដើម្បីអ្វីមានអ្នកណាចូលរួមគឺប្រជាពលរដ្ឋដូចជារូបគាត់មិនដែលបានទទួលដំណឹងអ្វីសោះជាក់ស្ដែងសម្រាប់ការប្រគំតន្ត្រីខួប20ឆ្នាំដែលប្រាសាទអង្គរវត្តចូលជាសម្បត្តិវប្បធម៌បេតិកភណ្ឌពិភពលោកទៀតនោះរឹតតែធ្វើឲ្យគាត់មិនបានដឹងទាល់តែសោះអត់ដឹងទេគេធ្វើរោងអ៊ំនៅនេះអ៊ំគេធ្វើរោងអ៊ំដឹងតែធ្វើរាល់ឆ្នាំចុះឯងសិល្បៈពីដំជាព្រៃយើងចាលើកនេះអ៊ំទៅដឹងដែរលើកបានមើលនឹងចំណុចដែរសិនតែឲ្យមើលសេរីមើលណែប៉ុន្តែថាដល់រៀបចំមានដាក់ស្ងឹបទៅក៏អ៊ំសូវហ៊ានចូលមើលដែរណាចំណែកលោកខៀសង្ឃអ្នកថតរូបនិងជាអ្នកនាំភ្ញៀវមើលប្រាសាទអង្គរវត្តដែរនោះបាននិយាយថាការរៀបចំតុបតែងវេទិកាប្រគំតន្ត្រីនេះគឺមានរយៈពេលប្រមាណជា2សប្តាហ៍មកហើយប៉ុន្តែលោកក៏មិនបានដឹងដូចគ្នាថានេះគឺជាវេទិកាសម្រាប់ប្រគំតន្ត្រីឬសម្ដែងសិល្បៈអ្វីដែរដូចជាមិនឮគេនិយាយជាព័ត៌មានយើង
ដឹងអីទៅអត់ក៏ឃើញអញ្ចឹងមកឃើញតែប៉ុណ្ណឹងបាទខ្ញុំមានឆ្ងល់ដែរបងបានត្រឹមតែឆ្ងល់ហ្នឹងមិនដឹងជាសួនតាមពិតទៅហ្នឹងសម្រាប់អារម្មណ៍ខ្ញុំទៅខ្ញុំដូចអត់ទៅពេញចិត្តដូចទី1ខ្ញុំពេលខ្ញុំនាំភ្ញៀវទៅវាបាត់កន្លែងដើររបស់ភ្ញៀវអញ្ចឹងវាទៅច្រើនហើយគេពីយូរពេលទៀតគេដាក់តែយូរថ្ងៃហើយវាប៉ះដល់ភ្ញៀវដើរមើលដែរអូខេមគ្គុទ្ទេសក៍ទេសចរផ្នែកភាសាថៃម្នាក់ទៀតគឺលោកគុណផល្លាហាក់មានការមិនពេញចិត្តចំពោះការមិនបានផ្ដល់ដំណឹងឲ្យប្រជាពលរដ្ឋបានដឹងពីសំណាក់អាជ្ញាធរអប្សរាក្នុងខេត្តសៀមរាបវាអត់ខុសការផ្សព្វផ្សាយវប្បធម៌មួយទៅបរទេសទៅអីគេហ្នឹងគឺត្រឹមត្រូវប៉ុន្តែមានរឿងតិចតួចដែរដែលវាមិនពេញចិត្តសម្រាប់អ្នកដែលនៅម្ដុំហ្នឹងអត់បានទទួលព័ត៌មានអីខ្លះសោះហ្នឹងគាត់ឲ្យផ្សព្វផ្សាយច្បាស់ទៅព័ត៌មានអីគេធ្វើអីដាក់ធ្វើអីគេអញ្ចឹងទៅឲ្យគេអ្នកដែលបានមកដឹងឮផងគេច្រើនអត់ដឹងផងកាយកងឡានកងតូចណាខ្លះអត់ដឹងថាគេធ្វើស្អីធ្វើដើម្បីអីផងហើយធ្វើប្រហែលខែរយៈពេលយូរប៉ុណ្ណាអត់ដឹងផងហើយគេធ្វើយូរណាស់ហើយឆ្លើយតបទៅនឹងការត្អូញត្អែររបស់ប្រជាពលរដ្ឋទាំងនេះលោកស្រីចៅសុនកិរិយាទីប្រឹក្សាអាជ្ញាធរអប្សរាបានពន្យល់ថាដោយសារគុណតន្ត្រីនេះគឺរដ្ឋាភិបាលនេះឯកជនបារាំងគេមកសម្ដែងជូនស្រុកខ្មែរដើម្បីគេរៀបចំពីដោយសារក្រោយពីអភិធីសន្និបាតទី3អន្តររដ្ឋាភិបាលលើការងារអង្គរគឺគេរៀបចំនោះគេអញ្ជើញទូតធំរដ្ឋមន្ត្រីបារាំងអីគេមកហ្នឹងដើម្បីគេសម្ដែងឲ្យគាត់ឃើញអង្គរយើងដើម្បីគេឃើញថាយើងគឺការពារអីល្អទេព្រោះប្រជាពលរដ្ឋយើងអត់មានជួយគាត់បានណាបើគេកណ្ដឹងគេដាក់តែមនុស្សតែ4-500នាក់អញ្ចឹងទៅរបស់អង្គរអាជ្ញាធរអប្សរាអ្នកតាំងចាប់នៅក្នុងរបស់អង្គរនោះតែវាយប្រសាទនោះអត់មានប្រជាពលរដ្ឋទេគាត់ក៏នៅខាងក្រៅប្រសាទតាសូមបញ្ជាក់ថាការប្រគំតន្ត្រីខ្នាតអន្តរជាតិនេះគឺមានរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី5ដល់ថ្ងៃទី6ជាការប្រគំតន្ត្រីដែលមានសិល្បករអឺរ៉ុបសិល្បករប្រទេសភូមានិងសិល្បករខ្មែរចូលរួមសម្ដែងរួមគ្នាព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទពិភាក្សាគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយ Visu Barang AFE អរគុណពីរីដែលបានរៀបចំបទយកការសម្រាប់យប់នេះលោកអ្នកនាងលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិជាទីមេត្រីយើងខ្ញុំសូមជូនដំណឹងដល់លោកអ្នកនាងថាកម្មវិធីផ្សាយព័ត៌មាននៅថ្ងៃសុក្រទី6ធ្នូស្អែកនេះមានការប្រែប្រួលបន្តិចបន្តួចដោយយើងនឹងចាប់ផ្ដើមផ្សាយព័ត៌មានពីម៉ោង5ដល់ម៉ោង6ល្ងាចហើយចាប់ពីម៉ោង6:30នាទីដល់ម៉ោង8យប់យើងនឹងចាប់ផ្សាយបន្តផ្ទាល់ពីការប្រគំតន្ត្រីពីខេត្តសៀមរាបអាស្រ័យហេតុនេះសូមលោកអ្នកនាងជ្រាបជាព័ត៌មាននិងរងចាំស្ដាប់ដោយមេត្រីChronique bilingue, Joseph Tadpet. នាទីខ្ញុំនិយាយពីភាសាដោយ Tadpet នៅក្នុងនាទីខ្ញុំនិយាយពីភាសានៅថ្ងៃនេះ Tadpet ដែលជាសាស្ត្រាចារ្យមកពីវិទ្យាស្ថាន INALCO ក្នុងទីក្រុងប៉ារីសប្រទេសបារាំងនឹងរៀបរាប់ប្រាប់លោកអ្នកអំពីការឈប់សម្រាកដោយមានប្រាក់ឈ្នួលសូមអញ្ជើញស្ដាប់ដូចតទៅពាក្យបារាំងថា congé payé សំដៅទៅលើរយៈពេលឈប់សម្រាកពីការងារដែលច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសមួយតម្រូវឲ្យម្ចាស់ក្រុមហ៊ុនឬចៅហ្វាយនាយបង់ប្រាក់បៀវត្សដល់កម្មករឬបុគ្គលិកក្នុងរយៈពេលឈប់សម្រាកនោះច្បាប់នេះបានកើតមាននិងចេញអនុវត្តនៅប្រទេសបារាំងបន្ទាប់មកនៅប្រទេសបែលហ្ស៊ិកតាំងតែពីឆ្នាំ1936មកម្ល៉េះCette législation sociale est liée à l'avènement du parti Front Populaire en France. Elle marque une avancée majeure dans l'histoire sociale du monde. Dans la présente chronique, nous allons seulement nous intéresser à l'histoire des congés payés en France et les conséquences économiques et sociales. Comme net chang ai mien raya pel chop pa kong ដោយទទួលប្រាក់បៀវត្សចាប់ផ្ដើមកើតមាននៅប្រទេសបារាំងតាំងតែពីឆ្នាំ1920មកម្ល៉េះ
แต่ត្រូវរងចាំរហូតដល់ឆ្នាំ1936នៅពេលដែលគណៈបកសង្គមនិយមឡើងកាន់អំណាចទើបគំនិតនេះបានទទួលការបកស្រាយចេញជាច្បាប់ទៅពេលលោកលេអុងប្លូមនៅក្នុងគណៈបកសង្គមនិយមដែលយើងហៅថា Front Populaire បានឈ្នះឆ្នោតនីតិបញ្ញត្តិថ្ងៃទី3ខែឧសភាឆ្នាំ1936កម្មករនិងអ្នកធ្វើការងារជាច្រើនរាប់សែននាក់មានសន្ទុះចិត្តធ្វើបាតកម្មធំមួយទូទាំងប្រទេសបារាំងដើម្បីទាមទារឲ្យរដ្ឋទទួលស្គាល់សិទ្ធិឈប់សម្រាកដោយមិនបាត់បង់កម្រៃចំណូលបាតកម្មនេះបណ្ដាលឲ្យប្រទេសទាំងមូលទាំងសកម្មភាពទាំងអស់ប្រធានរោងចក្រទាំងឡាយយល់ព្រមចរចាជាមួយនឹងកម្មករ Ces négociations ont abouti tout d'abord aux accords de Matignon, puis à la création des congés payés. Fixés à 15 jours à l'origine, les congés payés minimum obligatoires se sont allongés au XXe siècle par l'action législative. De 2 semaines en 1936, ils passent à 3 en 1956, puis à 4 en 1968 et enfin à 5 semaines en 1982. យើងត្រូវយល់ថាការផ្ដល់សិទ្ធិនេះទៅដល់កម្មករនិងអ្នកធ្វើការទាំងឡាយមិនធ្វើឲ្យសេដ្ឋកិច្ចប្រទេសបារាំងចុះថយឬឲ្យក្រុមហ៊ុនក្រនោះទេផ្ទុយទៅវិញគឺធ្វើឲ្យសេដ្ឋកិច្ចទូទៅរឹតតែកើនថែមទៀតផងព្រោះហេតុថានៅពេលកម្មករមានលុយនិងមានពេលកំសាន្តនិងចំណាយលុយទិញរបស់របរដើរកំសាន្តកាន់តែច្រើននោះធ្វើឲ្យក្រុមហ៊ុននិងឧស្សាហកម្មផ្សេងៗមានដំណើរការកាន់តែល្អព្រោះលក់កាន់តែបានច្រើន Ainsi, la généralisation des congés payés dans de nombreux pays industrialisés a fortement contribué à la montée de ce que l'on appelle le tourisme de masse. Destiné à améliorer les conditions de vie des salariés et à faciliter l'accès des masses populaires au tourisme, au sport et de manière générale aux loisirs, les congés payés ont permis le développement soudain de tout un secteur économique, le tourisme de masse. ការបង្កើតឲ្យមានការឈប់សម្រាកដោយទទួលប្រាក់ខែនោះបានជំរុញឲ្យមានការផ្លាស់ប្ដូរសង្គមក្នុងវិស័យជាច្រើនដូចជាការចុះតម្លៃសម្បត្តិរថភ្លើងប្រចាំឆ្នាំការបង្កើតឲ្យមានក្រសួងទេសចរណ៍ការបង្កើតឲ្យមានស្ថាប័នផ្នែកវប្បធម៌ដើម្បីប្រជាជនទូទៅក្រុមហ៊ុនរៀបចំមជ្ឈមណ្ឌលវ៉ាកងសម្រាប់អ្នកធ្វើដំណើរតាមក្រុមហ៊ុនឬស្ថាប័នផ្សេងៗការអភិវឌ្ឍតំបន់ទេសចរដូចជាតាមឆ្នេរសមុទ្រឬតំបន់ភ្នំអ្នកស្រាវជ្រាវផ្នែកសេដ្ឋកិច្ចភាគច្រើនបានបង្ហាញថាការអនុវត្តឲ្យកម្មករនិងអ្នកធ្វើការអាចឈប់សម្រាកដោយទទួលប្រាក់ខែបែបនេះជំរុញឲ្យផលិតកម្មរឹតតែកើនប្រសើរជាងមុន En France, seuls les salariés bénéficient des congés payés. Les travailleurs non salariés et les professions indépendantes, qui n'ont ni patron ni salaire, n'ont donc logiquement pas de ressources quand ils ne travaillent pas. Pour tous les bénéficiaires, les congés payés sont proportionnels au temps de travail réalisé pendant l'année de référence. Pour la plupart des salariés, cette année est la période comprise entre le 1er juin de l'année précédente et le 31 mai de l'année en cours. Par exemple, pour les congés de 2013, l'année de référence est comprise entre le 1er juin 2012 et le 31 mai 2013. ច្បាប់ការងារនៅប្រទេសបារាំងបញ្ជាក់ថាបុគ្គលិកម្នាក់ដែលឈប់សម្រាកតាមច្បាប់ត្រូវទទួលប្រាក់កម្រៃយ៉ាងហោចណាស់ក៏ស្មើនឹងប្រាក់កម្រៃនៅពេលបុគ្គលិកនោះធ្វើការផងដែរកម្រិតប្រាក់ខែដែលគេយកជាគោលគឺប្រាក់ខែដែលបុគ្គលិកទទួលមួយខែមុននឹងគេចេញទៅវ៉ាកងបើសិនជាបុគ្គលិកម្នាក់ឈប់ធ្វើការមុននឹងបានយករយៈពេលឈប់តាមច្បាប់ពេញសិទ្ធិដោយត្រូវចវាយដេញចេញឬដោយការលាលែងសិទ្ធិនៃការឈប់សម្រាកនេះនឹងសងជូនបុគ្គលិកនោះជាទឹកប្រាក់ À la différence de la France et de la plupart des pays d'Europe, aux États-Unis, il n'existe pas d'obligation légale pour les employeurs d'octroyer des congés payés à leurs salariés. Et de fait, un quart des salariés n'en bénéficient pas, ce qui ne signifie pas qu'ils ne prennent pas de congés.
dans les grandes sociétés corporations, 2 semaines de congés payés sont des règles courantes et peuvent être complétées parfois de congés non rémunérés. Les sick days, jours de maladie tolérés, donc le nombre est de 4 à 6 selon les entreprises, peuvent être pris sans justification et sont donc cumulables aux congés payés si le salarié n'a pas été malade. វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់ ដោយមានកម្មវិធីព័ត៌មាន 3 ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 ពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម ស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង អរគុណថៃដេតដែលបានរៀបចំនីតិខ្ញុំនិយាយពីភាសាលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុយើងជិតដល់ទីបញ្ចប់ហើយមុននឹងបញ្ចប់នាងខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញក្រៅពីពិធីជួបជុំក្នុងខេត្តសៀមរាបគណៈបក្សសង្គ្រោះជាតិក៏មានគម្រោងដង្ហែក្បួននៅទីក្រុងភ្នំពេញដែរនៅថ្ងៃទី10ធ្នូខាងមុខនេះលោកសំរងស៊ីនិងលោកកឹមសុខាប្រធាននិងអនុប្រធានគណៈបក្សប្រឆាំងគ្រោងចូលរួមក្បួនដង្ហែនៅភ្នំពេញពេលព្រឹកមុននឹងចូលរួមពិធីជួបជុំនៅខេត្តសៀមរាបនាពេលរសៀលគណៈបក្សប្រឆាំងក៏គ្រោងដង្ហែក្បួនដែរនៅក្នុងខេត្តសៀមរាប ធនាគារអភិវឌ្ឍន៍អាស៊ី ADB និងរដ្ឋាភិបាលអូស្ត្រាលីនឹងធ្វើការពង្រីកលទ្ធភាពទទួលបានធម្មពលដែលមានលក្ខណៈសន្សំសំចៃនិងអាចជឿជាក់បានសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលរស់នៅតាមទីជនបទតាមរយៈមធ្យោបាយផ្សេងៗក្នុងនោះរួមមានតាមរយៈការផ្សព្វផ្សាយពីចង្ក្រានពិសេសនៅក្នុងខេត្តស្វាយរៀងនិងខេត្តកំពង់ចាមជាដើម មន្ត្រីនៃអង្គការការពារសិទ្ធិមនុស្សមិនបានស្វាគមន៍ចំពោះគោលបំណងនៃការចង់ផ្លាស់ប្តូរឈ្មោះពន្ធនាគារនៅទូទាំងប្រទេសរបស់ក្រសួងមហាផ្ទៃទៅជាមន្ទីរអប់រំកែប្រែវិញនោះទេមន្ត្រីសិទ្ធិមនុស្សថ្លែងថាការគោរពនិងអនុវត្តច្បាប់នៅក្នុងពន្ធនាគារឲ្យបានល្អគឺជាការប្រសើរហើយសំខាន់ជាងឈ្មោះទៅទៀត ក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកនៅកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានឲ្យមានការប្រុងប្រយ័ត្នចំពោះសុខភាពនៅក្នុងអំឡុងពេលដែលមានអាកាសធាតុត្រជាក់នៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះក្នុងចំណោមជំងឺតាមរដូវកាលដែលជួបញឹកញាប់ក្នុងអំឡុងពេលអាកាសធាតុត្រជាក់ចន្លោះពីខែធ្នូដល់ខែមករាគឺមានជំងឺផ្លូវដង្ហើមនិងជំងឺរលាកក្រពះពោះវៀនជាដើម នៅប្រទេសថៃព្រះមហាក្សត្រព្រះចៅភូមិបុលបានអំពាវនាវឲ្យប្រជារាស្ត្រធ្វើការរួបរวมគ្នាដើម្បីស្ថិរភាពប្រទេសសេចក្តីអំពាវនាវនេះបានធ្វើឡើងចំថ្ងៃខួបកំណើតរបស់ព្រះអង្គគម្រប់ 86 ព្រះវស្សាអ្វីជាការកត់សម្គាល់នៅក្នុងពិធីចម្រើនព្រះជន្មព្រះមហាក្សត្រថ្ងៃនេះគឺការផ្អាកក្បួនបាតកម្មប្រកបដោយហិង្សារបស់ក្រុមអាវលឿងក្នុងគោលដៅទម្លាក់រដ្ឋាភិបាលរបស់លោកស្រីយឹងឡាក់ នៅប្រទេសម៉ាឡេស៊ីទឹកជំនន់យ៉ាងធ្ងន់ធ្ងរបានសម្លាប់មនុស្សម្នាក់និង 2 អ្នកបាត់ខ្លួនខណៈដែលមានចំនួនអ្នកជន្លៀសខ្លួនកើនឡើងដល់ទៅ 56,000 នាក់នេះបើតាមសម្ដីក្រុមមន្ត្រីនៅថ្ងៃប្រហ័ននេះនៅឆ្នេរភាគខាងកើតប្រទេសនៅតែក្នុងរដ្ឋប៉ាហាំងតែមួយប៉ុណ្ណោះមនុស្សយ៉ាងតិច 38,000 នាក់បានស្វែងរកកន្លែងជ្រកកោនក្នុងមជ្ឈមណ្ឌលអ្នកជន្លៀសខ្លួនឆ្នេរភាគខាងកើតប្រទេសជាទីដែលមានភ្លៀងធ្លាក់ខ្លាំងតាំងពីថ្ងៃអាទិត្យដែលបណ្ដាលឲ្យមានទឹកជំនន់យ៉ាងធ្ងន់ធ្ងរ នៅថ្ងៃប្រហ័សទី 5 ធ្នូនេះអង្គការការពារសិទ្ធិមនុស្សអន្តរជាតិ Amnesty International បានផ្សព្វផ្សាយនៅរូបភាពថ្មីផ្ដល់ដោយផ្កាយរណបដែលបង្ហាញពីវត្តមានជំរុំលុតដំអ្នកទោសនៅក្នុងទឹកដីកូរ៉េខាងជើងតែរបបក្រុងព្យុងយ៉ាងបានបដិសេធនិងចាត់ទុករូបភាពផ្សព្វផ្សាយដោយ Amnesty International ថាជារូបភាពមិនពិត មនុស្ស 2 នាក់ទៅ 3 នាក់ស្លាប់និងជាច្រើនអ្នករបួសនៅក្នុងការបាញ់ប្រហារដោយកាំភ្លើងក្នុងរដ្ឋធានីនៃប្រទេសអាហ្វ្រិកកណ្ដាលក្នុងរយៈពេលមួយយប់នេះបើតាមសម្ដីក្រុមមន្ត្រីផ្ដល់ជំនួយជាន់ខ្ពស់នៅថ្ងៃប្រហ័ននេះហេតុការណ៍នេះកើតឡើងខណៈដែលអង្គការសហប្រជាជាតិកំពុងត្រៀមខ្លួនបោះឆ្នោតសម្រាប់លើដំណោះស្រាយដែលនឹងបញ្ជូនទាហានអន្តរជាតិទៅប្រទេសមួយនេះដើម្បីការពារជនស៊ីវិលនិងរៀបចំសណ្ដាប់ធ្នាប់សន្តិសុខនៅក្នុងប្រទេសអាហ្វ្រិកកណ្ដាលដែលបានធ្លាក់ចូលទៅក្នុងភាពរញ៉េរញ៉ៃបន្ទាប់ពីរដ្ឋប្រហារកាលពីខែមីនា លោកលោកស្រីអ្នកនាងជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរបស់វិទ្យុ